ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាចឹងសួស្តីប្រិយមិត្តទី1ត្រូវធ្វើល្អជានិច្ចណាកូនលីតុងថៃឡេងលក្ខិណាប៉ាន់លូអ៊ីសហាសាសាហាយុកម៉ៅកុងសែទិញត្បូងនិងមេសាលើវលីម៉ាប្រិយមិត្តខ្ញុំសូមណែនាំរបៀបរៈជជែកនៅថ្ងៃនេះដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទជាងឡានប៉ះកង់ទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងផ្ទាត់ផ្លោកនិងខ្មែរអង្គរមុននឹងឈានចូលទៅដល់ការបង្ហាញនៅប្រធានបទ3សំខាន់សំខាន់នៅថ្ងៃនេះប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើមប្រាជ្ញាស្ដាប់ខឹមវាសនាកើតខូក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តបាទនិតរតនានិងពិសីសាយបាទប្រជាមិត្តចង្រាមេតប្រធានបទថ្ងៃនេះមាន3ដូចតទៅសំណួរហេតុអ្វីបានជាហ៊ុនសែនជួលប្រតិភិភាអាមេរិកម្នាក់ក្នុងមួយឆ្នាំ500,000 ដុល្លារដើម្បីឲ្យការពាររបបរបស់ខ្លួនបាទអានេះគឺជាសម្រួលទី1ទី2នៅក្រុងកំពង់សោមផ្ទះសំណាក់មិនឡើងថ្លៃទេកុំបោកអំពាវនាវនេះគឺឆ្លើយតបទៅនឹងសាររបស់ហ៊ុនសែនឯចំណុចទី3គឺនិយាយអំពីកម្មវិធីយុវជនសម្រាមត្រូវបានកំទេចវាហាក់បីដូចជាបញ្ជាក់ថារដ្ឋាភិបាលសម្រាមគឺការពារសម្រាមហើយនៅក្នុងលោកនេះគឺមិនដែលមានប្រទេសកម្ពុជាជាប្រវត្តិសាស្ត្រណាដែលចូលឆ្នាំរៀបចំកម្មវិធីត្រូវសមច្បាប់បាទអានេះគឺវាអត់មានទេគឺចូលឆ្នាំនឹងឯងអញ្ចឹងប្រិយមិត្តមុននឹងឈានចូលទៅដល់ប្រធានបទនេះប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះមុននឹងឈានចូលទៅដល់ប្រធានបទសំខាន់យើងមានគ្រឿងក្លែងក្លែងមួយដែលឆ្លើយតបទៅនឹងគណៈបកប្រជាជនណានិងអាយ៉ង3ប្រភេទគណៈបកប្រជាជនប្រភេទ1អាយ៉ង CPP ប្រភេទ2និងក្រុមអត្រឹមត្រូវពាក់មួកសង្គ្រោះជាតិបំរើឲ្យហ៊ុនសែនប្រភេទ3ដែលបានបើកការវាយប្រហារទប់ស្កាត់បំរើហ៊ុនសែនដែលឆ្លើយតបទៅនឹងការអំពាវនាវរបស់លោកប្រធានសមរង្ស៊ីឲ្យប្រជាជនកម្ពុជាក្រោកឈរនិងកងកម្លាំងប្រដាប់អាវុធនៅជាមួយប្រជាជនប្រជាជនអ្នកដែលរាំងខ្ទប់សំរងស៊ីយើងដឹងច្បាស់ណាស់ថានរណាគឺហ៊ុនសែនគ្រប់វិធីទាំងអស់ទាំងបិទយន្តហោះមិនឲ្យសំរងស៊ីចូលទាំងទៅចរចាជាមួយថៃមិនឲ្យសំរងស៊ីជន់ទឹកដីថៃណាទាំងចេញវិធានការគម្រាមបាញ់សំរងស៊ីផងទាំងគម្រាមចាប់សំរងស៊ីផងគ្រប់រូបភាពបែបយ៉ាងគោលបំណងហ៊ុនសែនគឺយើងមើលទៅឃើញថាដូចជាខ្លាំងក្លាណាស់តាមពិតសម្ដីរបស់ហ៊ុនសែនគឺផេះអ្វីដែលការពិតនៅក្នុងចិត្តរបស់ហ៊ុនសែន
គឺខ្លាចមិនហ៊ានឲ្យសំរងស៊ីចូលស្រុកទោះជាសំរងស៊ីចូលគឺមិនដឹងជាចូលតាមច្រកណាដែរអានេះគឺប៉ុន្តែហ៊ុនសែនបើកណាខ្លាចសំរងស៊ីមិនឲ្យសំរងស៊ីចូលស្រុកនៅស្នោបอร์ดហ៊ុនសែនមិនដែលនិយាយថាខ្លាចទេហ៊ុនសែននិយាយថារត់ចូលស្រុកឲ្យកំឡុងពេលនៅខាងក្រោយខ្នងខាងក្រោយវាងណូនគឺហ៊ុនសែនព្យាយាមបិទច្រកគ្រប់ទាំងអស់រួមទាំងការគម្រាមកំហែងគ្រប់រូបភាពផងណែអានេះខ្ញុំនិយាយពីរាងគតុបទី1ក្រោយមកពេលដែលសំរងស៊ីអំពាវនាវឲ្យប្រជាជនក្រាបឈរប្រឆាំងទៅនឹងជនផ្ដាច់ការហើយកងកម្លាំងប្រដាប់អាវុធនៅជាមួយក៏មានបកអាយ៉ងនិងក្រុមអត្រឹមត្រូវពាក់មួកសង្គ្រោះជាតិរាងគតុបតាមរយៈបើកការវាយប្រហារសំរងស៊ីថានាំមនុស្សឲ្យទៅស្លាប់ភាសានេះគឺជាភាសារបស់គណៈបកប្រជាជនដែលប្រើបកជួងឲ្យនិយាយកាលពីមុនការចូលសភាអានឹងគឺយើងដឹងច្បាស់ថាជាបកអាយ៉ងហើយឥឡូវនេះក្រៅតែពីបកអាយ៉ងរបស់គណៈបកប្រជាជនយើងឃើញមានក្រុមអត្រឹមត្រូវមួយចំនួនដែលពាក់មួកសង្គ្រោះជាតិណាទៅថ្លែងសារយ៉ាងដូចនោះដែរព្រីជីមិតសារនឹងមានន័យថាម៉េចគេចង់និយាយថាសំរងស៊ីនឹងគឺអំពាវនាវឲ្យប្រជាជនណាក្រោកឈរទៅស្លាប់មានន័យថាគេបានបន្លាចប្រជាជនចូលរួមជិះជាន់ប្រជាជនចូលរួមកັບសម្លាប់ស្មារតីប្រជាជនពួកគេបើសិនជាពួកគេពាក់មួកសង្គ្រោះជាតិពួកគេគួរតែលើកទឹកចិត្តប្រជាជនដើម្បីឲ្យក្រោកឈរគ្រប់ទិសទីដើម្បីបញ្ចប់ជនផ្ដាច់ការប៉ុន្តែបើពួកគេគ្រាន់តែពាក់មួកសង្គ្រោះជាតិហើយរាំងគតុបនៅចលនាតស៊ូដើម្បីបញ្ចប់ជនផ្ដាច់ការនៅក្នុងប្រទេសកម្ពុជាច្បាស់ណាស់មិនអាចប្រកែកបានគឺជាអ្នកបំរើឲ្យជនផ្ដាច់ការទាំងដឹងខ្លួននិងទាំងមិនដឹងខ្លួនណែប្រិយមិត្តឥឡូវខ្ញុំសួរមួយណាខ្ញុំសួរទៅចប់គេថាការអំពាវនាវរបស់សំរងស៊ីមែននេះគឺជាការនាំប្រជាជនឲ្យរងគ្រោះឥឡូវខ្ញុំដាក់សំណួរសួរថាតើនៅលើពិភពលោកយើងនេះរកប្រទេសឲ្យឃើញមួយតើប្រទេសណាដែលផ្លាស់ប្ដូរជនផ្ដាច់ការដោយទៅដេកនៅក្នុងគុកហើយរងចាំទទួលដំណឹងនឹងការប្រទៀនពោពីជនផ្ដាច់ការឲ្យអំណាចរៀបចំការបោះឆ្នោតត្រឹមត្រូវខ្ញុំឲ្យរកឲ្យឃើញប្រទេសមួយបើរកឃើញប្រទេសមួយខ្ញុំលូនពីបារាំងទៅដល់ស្រុកខ្មែរបាច់ជាយន្តហោះលូនទៅហ្មងអរឃើញមកនៅឥណ្ឌាតើការក្រោកឈរក្រែងទៅធរអហិង្សានយោបាយអហិង្សាកើតមុនគេយូរហើយប៉ុន្តែអនុវត្តបានមានប្រសិទ្ធភាពដោយនរណាមហាធម៌គុន្ធីឥឡូវយើងសួរថាតើមហាធម៌គុន្ធីនឹងប្រជាជនឥណ្ឌាទូទាំងប្រទេសត្រូវក្រោកឈរប្រមាណឆ្នាំតើប្រជាជនឥណ្ឌានឹងពេលដែលមហាធម៌គុន្ធីនៅក្នុងគុកនឹងប្រជាជនឥណ្ឌាគឺត្រូវដេកហើយមហាធម៌គុន្ធីត្រូវអង្គុយបួងសួងបន់ស្រន់រងចាំឲ្យអាល្លឺម៉ង់រងចាំឲ្យអង់គ្លេសបកគលឯករាជ្យឲ្យឥណ្ឌាទេអត់មានទេឥឡូវយើងរកមើលប្រទេស Nelson Mandela អត់មានដែរឥឡូវយើងមើលបច្ចុប្បន្ននេះ Luther Martin King នៅអាមេរិកនេះដែលនិយាយអំពីស្បែកសស្បែកខ្មៅការរើសអើងពូជសាសន៍រហូតបច្ចុប្បន្នសហរដ្ឋអាមេរិកធ្វើបុណ្យ Luther Martin King គឺជាថ្ងៃឈប់សម្រាកថ្នាក់ជាតិតែម្ដងសួរថា
តើជនជាតិស្បែកខ្មៅបច្ចុប្បន្ននេះដែលទទួលបានសិទ្ធិសេរីភាពស្មើគ្នាគ្រប់ជាតិសាសន៍សម្បុរទាំងអស់ដោយសារតែមនុស្សនឹងអង្គុយរងចាំឲ្យគេដាក់ទានឬក៏យ៉ាងម៉េចឥឡូវខ្ញុំឲ្យរកប្រទេសឲ្យឃើញមួយមកនៅប្រទេសវេនេស៊ុយអេឡាប្រជាជនមានការក្រោកឈរតំបន់ណានៅក្នុងប្រទេសកម្ពុជាក្តីបច្ចុប្បន្នតម្រាំមកដល់ពេលនេះប្រជាជនក្រោកឈរសំរងស៊ីដឹកនាំចលនាក្រោកឈរតាំងពីឆ្នាំ1994ក្រោយពេលដែលហ៊ុនសែនហើយនឹងក្រុមព្រះបណ្ឌិតសំរងស៊ីចេញពីគណៈបកមកយើងមានចលនាក៏ក្រោករហូតហើយប្រជាជនមិនដែលទៅបោះឆ្នោតឲ្យគណៈបកដែលគ្មានការក្រោកឈរទេឥឡូវយើងមើលសំរងស៊ីទោះបីជាគេគប់ក្របបែកសម្លាប់គាត់នៅមុខរដ្ឋសភាគាត់មិនដែលបញ្ឈប់សកម្មភាពនាំបាតកម្មបឹកនាំកម្មកទៀមទាតវ៉ារហូតរាប់សិបឆ្នាំនេះមកដល់ពេលដំណាក់កាលចុងក្រោយរួមគ្នាជាមួយលោកប្រធានកម្មសខាគណៈបកសង្គ្រោះជាតិបានធ្វើបាតកម្មដ៏ធំដូចព្យុះស៊ូណាមីក្រោយមកត្រូវឈានចូលទៅដល់របបនយោបាយថ្មីតើបើសិនជាអត់មាននៃប្រជាជនកម្ពុជាក្រោកឈរទូទាំងប្រទេសតើយើងអាចឈានទៅដល់របបនយោបាយថ្មីហើយអាចធ្វើឲ្យហ៊ុនសែននឹងតាមកំទេចរំលាយគណៈបកសង្គ្រោះជាតិបានទេហេតុអីបច្ចុប្បន្ននេះហ៊ុនសែនបញ្ជូនឆ្លោបតាមទាំងអស់រាល់សកម្មជនគណៈបកសង្គ្រោះជាតិណាដែលជាមេដឹកនាំឃុំភូមិសង្កាត់ឬក៏ស្រុកគណៈបកប្រជាជនបញ្ជូនឆ្លោបឲ្យទៅតាមនៅកន្លែងដាច់បែកចាប់ទីងចូលឡានយកទៅសម្លុតហ្មងនេះខ្ញុំបាននិយាយលេងទេណាគណៈបកឥឡូវនេះគឺសាហាវជាងអពតទៅទៀតបងប្អូនអពតណាវាតាមតែពេលយប់យើងសម្រាប់ធ្វើការទេប៉ុន្តែគំភ្លេចថាគណៈបកប្រជាជនបច្ចុប្បន្ននេះណាតាមទាំងពីទៅប្រគុណហើយបើជួនកាលបើតាមទៅវាមានឡានរបស់គេណាហ្នឹងក្រុមគេហៅថាក្រុមសាហាវសាហាវមែនទេនៅក្នុងប្រវត្តិសាស្ត្រយើងអត់ដែលឃើញមនុស្សណាសាហាវដូចហ៊ុនសែននេះតាមទៅបើដាច់ប៉ែកហ្នឹងគឺចាប់ដាក់ចាប់យកអីនេះបើអ្នកនឹងមានទោសចាប់បើអ្នកនឹងមានសសេរអីរៀងឲ្យគេចាប់កំហុសបានអាហ្នឹងគឺគេចោតពីបទបរិហាគេញុំញងបង្កបទក្រឹតជាអាចអាហ្នឹងងាយពាក្យហ្នឹងពាក្យហ្នឹងវាអត់មានទោសអីទេអាហ្នឹងគឺងាយប៉ុន្តែបើអ្នកនឹងអត់និយាយអីសោះអត់ដែរសសេរក្នុង Facebook អីសោះអត់បង្កលេសឲ្យគេណែឲ្យគេចាប់ចងអីសោះអាហ្នឹងគណៈបកប្រជាជនចាប់ញាត់ចូលឡានដឹកទៅប៉ុស្តិ៍នេះគំរាមសោនតារាធ្លាប់ហើយតារាធ្វើតែមិនដឹងខ្ញុំធ្លាប់មែនណ៎ណាកាលនោះមានតាំងសារដាជាសាក្សីកាលតាំងសារដានៅជាអ្នករាយការណ៍វិសុខ VOD សំឡេងប្រជាធិបតេយ្យកាលនោះលោកប្រធានកម្មសខានៅជាអ្នកប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាខ្ញុំសាលាក្រុងហៅទៅទាំងយប់ខ្ញុំដឹកនាំធ្វើបាតកម្មខ្ញុំសួរមានឈ្មោះនៅនឹងកន្លែងកណ្ដឹងដូចជាមិនខួងស្រីទេដូចកែបជុតិមាបាទមុននឹងក្រោយបន្ទាប់ពីជាសភារាមកខ្ញុំចាំមកដូចជាកែបជុតិមាឯងតាមមកទៅហើយខ្ញុំទៅទាំងយប់បាទទៅប្រហែលជាម៉ោង7កន្លះគ្រាន់តែខ្ញុំដើរចូលទៅណាកាលហ្នឹងណាគឺមានរៀបចំមនុស្សសាច់ដុំមកបងប្អូនសាលាក្រុងភ្នំពេញខ្ញុំស្អែកខ្ញុំប្រកាសដឹកនាំបាតកម្មចលនានិស្សិតកាលនោះនៅឆ្នាំប្រហែលជាឆ្នាំ2003ឬ2004តើថា2004ទៅចុះអានឹងខ្ញុំពិសោធន៍ជាក់ស្ដែងហ្មងបាទរឿងនឹងពិតណាហើយខ្ញុំហៅតាំងសារដាទៅជាមួយកាលនោះអត់ទាន់ទៅវិសុអាស៊ីសេរីអត់ទាន់ទៅនៅកាសែត The Comedy Daily ទេព្រោះខ្ញុំអត់ចង់ទៅម្នាក់ឯងមកមានបញ្ហាបាត់ខ្លួនឯងឲ្យតាំងសារដាជួយថតទៅជាមួយខ្ញុំចូលទៅដល់បងប្អូនគ្រាន់តែបើកទ្វារទៅម៉ោង7យប់គេហៅទៅ
7ជប់ហើយខ្ញុំទៅគ្រាន់តែបើកទ្វារពុបពុបគឺមានអ្នកកាមេរ៉ាគេថតព្រាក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 ហើយគឺមានមនុស្សឈរគឺមានតុកឲ្យយើងទៅមកគឺមានមនុស្សកពួតដៃអីគូឲ្យសំលុតហ្មងឲ្យយើងចូលទៅណាឲ្យចូលទៅគឺយើងញ័រទៅត្រើបហ្មងប៉ះតែកាលនោះសន្តរាចាំបានណាបាទចូលទៅធម្មតាបាទអត់មានដូចទៅបញ្ញប់ដូចញ័រទៅអីផងមកវាអត់មានអីត្រូវចម្លែកផងប៉ុន្តែអានឹងជំនាន់ហ្នឹងល្អជាងឥឡូវបងប្អូនណាបើសិនជាជំនាន់ឥឡូវហ្នឹងគេចាប់បាត់ហើយមើលខ្ញុំបើថាជំនាន់បច្ចុប្បន្នហ្នឹងណាបើចូលឥឡូវហ្នឹងបាត់ខ្លួនណាព្រៃសបាត់ហើយចូលព្រៃសបាត់ហើយអានឹងខ្ញុំនិយាយមែនរឿងហ្នឹងណាអញ្ចឹងគណៈបកប្រជាជនរាល់ថ្ងៃនេះណាតាមខំតាមស៊ីតាមបែកកាលនោះខ្ញុំចូលទៅគេក្រោយឡើងនិយាយគ្នាអត់ត្រូវនិយាយគ្នាអត់ត្រូវគេហាមគេបោះណារហូតចង់ផ្ទះຕົកខឹងខឹងខ្ញុំនិយាយចង់ផ្ទះຕົកចង់ផ្ទះຕົកទៅគេថាឥឡូវបើដើរបានមកចំហៀនណាក៏ដើរទៅមែនទេតែសាលាក្រុងហាមដាច់ខាត់មកដល់បាតកម្មទេខ្ញុំថាអត់អីទេអញ្ចឹងខ្ញុំអត់បាក់ខ្ញុំអត់ដើរមកចំហៀនទេស្អែកឡើងព្រលឹមឡើងបាតកម្មខ្ញុំហែក្បួនតាំងពីណែតាំងពីមុខរដ្ឋសភាចាស់កន្លែងតឡាការកពូលរហូតដល់ផ្សារអូឡ িম্প ិកអានឹងមានក្បួនផ្សេងទៀតមានក្បួនហែតែចាប់លេចចេញកើតចាប់កើតចេញលេចដល់ទៅពេលក្រោយមកគេសួរមានធ្លាប់កើតនោះអ្នកព័ត៌មានសុភាខ្ញុំគាត់ថាហើយមកចឹងខ្ញុំថាចុះសាលាក្រុងអត់ឲ្យដើរមកចំហៀនខ្ញុំមានដើរមកចំហៀនឯណាខ្ញុំដើរតាំងពីមុខតឡាការក្រុងមុខតឡាការកពូលជាប់វាំងរហូតដល់អូឡ িম্প ិកយីថាច្រើនគីឡូដែរថាបងប្អូនមិនមកចំហៀនឯណាអានឹងជំនន់ឥឡូវហ្នឹងសាហាវពីមុនណាដោយសារតែហ៊ុនសែនគាត់ក្តាប់អំណាចបានទាំងស្រុងគណៈបកមានគណៈបកហ្វុនសិនពេជ្រមានគណៈបកសោមរង្ស៊ីមានគណៈបកផ្សេងផ្សេងហ៊ុនសែនអត់បារម្ភនេះដូចតែខ្ញុំថាកាលមុនហ៊ុនសែនខ្លាំងពេលដែលហ៊ុនសែនខ្លាំងហើយយើងដាល់ក្បាលពោះគាត់គាត់អត់កំរើកទេគាត់បកដៃទៀតហើយល្បីទៀតពីមុនអ្នកណាដាល់ហ៊ុនសែនល្បីមកឥឡូវកុំថាឡើយដាល់ហ៊ុនសែនសំបីតែរិះគន់ណាសំបីតែរួយហើកាត់ក៏ហ៊ុនសែនដកបេបានដែរអានឹងគឺជាការពិតសោនារាណាបើសិនជាគិតពីបច្ចុប្បន្នណាងប់បាត់ហើយបើដូចបច្ចុប្បន្នគេហៅចូលសាលាក្រុងហ្នឹងមានគេគម្រាមគេសម្លុតមានគេថតគេថតព្រាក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 ឯថតទៅគឺតែមិនដឹងខ្លាចអីមានតាំងសារដាទៅជាមួយដែរអានេះខ្ញុំថាចឹងហើយខ្ញុំនិយាយតាំងសារដាចាំបានកាន់បាទអានេះរឿងមួយអញ្ចេះហើយមកខ្ញុំលើកចំណុចនេះខ្ញុំចង់ឲ្យប្រិយមិត្តណ៎នេះឲ្យក្រុមអាត្រឹមត្រូវដែលពាក់មួកសង្គ្រោះជាតិទៅវាយបហារាំងខ្ទប់ចលនាគណៈបកសង្គ្រោះជាតិដែលដឹកនាំដោយសមរង្ស៊ីបច្ចុប្បន្នដែលអំពាវនាវឲ្យប្រជាជនក្រោកឈរហើយកងកម្លាំងប្រដាប់អាវុធនៅជាមួយប្រជាជនណាខ្ញុំឲ្យរកប្រទេសមួយណាឲ្យឃើញមួយមកដែលផ្លាស់ប្ដូរជនផ្ដាច់ការដោយគ្មានការក្រោកឈរដំណាក់កាលនេះមិនមែនដំណាក់កាលបោះឆ្នោតទេប្រិយមិត្តបើដំណាក់កាលបោះឆ្នោតយើងប្រកួតការបោះឆ្នោតអានេះនិយាយច្បាស់បាទបើដំណាក់កាលប្រយុទ្ធគឺយើងប្រយុទ្ធដំណាក់កាលនេះអត់មែនដំណាក់កាលបោះឆ្នោតទេគឺដំណាក់កាលប្រយុទ្ធដើម្បីដណ្ដើមយកគណៈបកទៅបោះឆ្នោតអញ្ចឹងខ្ញុំឲ្យនិយាយដដែលដដែលខ្ញុំឲ្យរកប្រទេសឲ្យបានមួយហើយផ្ញើសារមកខ្ញុំមកថានេះអាចកែរត់ចោលស្រុកសូនារ៉ាហើយនិយាយថានៅលើផែនដីនេះក្នុងប្រវត្តិសាស្ត្រថាមិនដែលមានប្រទេសណាមួយ
ដែលមេដឹកនាំផ្ដាច់ការមិនធ្វើសម្បទានមិននឹកឃើញចសពអើតោះយើងធ្វើបុណ្យធ្វើទានណាចែកអំណាចកូនណាកូនឯងធ្លាប់កាន់ទ័ពតែលាក់ទៅឲ្យអ្នកនេះទៅវិញគេមានសមត្ថភាពណាហើយបោះលែងមេដឹកនាំបពប្រឆាំងឬក៏រៀបចំការបោះឆ្នោតត្រឹមត្រូវឲ្យចោះចេញពីរមៃអើខ្ញុំទៅហើយបាយបាយឥឡូវនេះយកឲ្យរកឃើញឲ្យមួយមកឈួតឈួតណាប្រិយមិត្តអញ្ចឹងណាផ្ទាត់ផ្លោកកុំអនុគ្រោះឲ្យក្រុមអត្រាំត្រូវខ្លះគេថាបែកបាក់អត់មានទេមានគេសួរខ្ញុំច្រើនណាស់រឿងបែកបាក់ដែរគេសួរតើលោកគ្រូបែកបាក់ផ្ទៃក្នុងយើងដែលចេះគេថាអត់ទេអ្នកដែលថាផ្ទៃក្នុងគណៈបកសុគ្រូជាបែកបាក់គឺគណៈបកប្រជាជនមួយគត់ខ្លះគេថាហេលោកគ្រូឥឡូវនេះនៅមៀតសវណ្ណរាគាត់ខិតខំទៅផ្សះផ្សាទៅផ្សះផ្សាដើម្បីនេះឲ្យលើគេថានៅមៀតសវណ្ណរាគាត់ខិតខំទៅផ្សះផ្សាឬក៏ទៅបង្រួបបង្រួមផ្សះផ្សាបង្រួបបង្រួមអីគេហ៎ផ្សះផ្សាបង្រួបបង្រួមស្អីមៀតសវណ្ណរាគាត់ធ្វើកិច្ចការគាត់រឿងអីយើងមិនដឹងទេប៉ុន្តែខ្ញុំតបទៅអ្នកសួរអ្នកសួរខ្ញុំថាលោកគ្រូថាយល់យ៉ាងណាដែរឥឡូវនេះមៀតសវណ្ណរាគេថាគាត់ដើរតួធ្វើផ្សះផ្សាបង្រួបបង្រួមអីខ្ញុំថាផ្សះផ្សាបង្រួបបង្រួមអីគេគោលដៅគោលការណ៍សំខាន់ចំណុចរួមរួមសំខាន់របស់គណៈបកសង្គ្រោះជាតិគឺកម្មសខាសំរងស៊ីតែមួយតែប៉ុណ្ណឹងខ្ញុំនិយាយអានេះជាសច្ចធម៌បើកម្មសខាសំរងស៊ី2បងប្អូនថាតួអ្នកណាសនារានឹងទៅអោបថើបជាមួយវិណាក៏វាចាញ់ដែរទោះវាបែកបាក់ដែរប៉ុន្តែបើកម្មសខាសំរងស៊ីតែមួយកម្មសខាសំស៊ីតែមួយទោះជាសនារាទោះជាអេងជាអៀងទោះជាមីសវណ្ណារាទោះជាមួសុខួរនឹងទោះថាទៅអោបថើបគ្នារាល់ថ្ងៃផឹកណាទៅផឹកកាហ្វេទៅនិយាយរួមរាល់ថ្ងៃក៏វាបែកបាក់ដែរចំណុចសំខាន់គឺកម្មសខាសំរងស៊ីតែមួយក្រៅពីនោះមានតាមឯងមិនតាមអ្នកឯងមិនតាមអត់ទៅតែប៉ុណ្ណឹងក៏កប៉ាល់វាទៅហើយធម្មតាអានឹងវាកប៉ាល់ទៅហើយអញ្ចឹងបងប្អូនអត់មានការរួមរាល់អីទេអត់មានការផ្សះផ្សាអត់មានការអីទេអ្វីគឺកម្មសខាសំរងស៊ីតែមួយចប់ណាអត់មានថាទៅក្រុមនេះក្រុមនោះអានឹងវាទៅចឹងឥឡូវយើងមិនមើលកម្លាំងចលនាតើកម្លាំងចលនាបច្ចុប្បន្ននេះដែលប្រជាជនទូទាំងប្រទេសនិងជុំវិញពិភពលោកក៏ក្រើកណាទទួលស្វាគមន៍សំរងស៊ីមាតុភូមិនិវត្តន៍និងទទួលគាំទ្រចលនារបស់សំរងស៊ីដែលវាយប្រហារប្រយុទ្ធទៅលើជនបដិការហើយយើងទៅយកចិត្តទុកដាក់អីរឿងកប៉ិកកប៉ុកអង្គកប៉ុងលក់លហុងដោបាយមនុស្ស2 3នាក់ហើយទៅផ្សះផ្សាមកដើម្បីផ្សះផ្សានៅដើម្បីចូលរួមសិនមកអានេះវាអត់មានអីទេអញ្ចឹងអ្នកប្រើពាក្យនឹងគឺប្រើពាក្យចាញ់បោកគណៈបកប្រជាជនហើយលងងតែប៉ុណ្ណឹងហើយសរុបសេចក្តីមកមុននឹងឈានចូលទៅដល់ប្រធានបទសំខាន់នេះខ្ញុំឲ្យក្រុមអាត្រឹមត្រូវណារកឲ្យឃើញប្រទេសមួយដែលមនុស្សជាប់គុកដែលជន់ផ្ដាច់ការកាន់អំណាចមកពូជហើយសុកសុកស្រាប់តែផ្ទេរអំណាចទៅឲ្យប្រជាជនដោយគ្មានការក្រោកឈរនិងមានកងកម្លាំងប្រដាប់អាវុធនៅជាមួយអត់ទាល់តែសោះបងប្អូនអត់ទាល់តែសោះមិនដែលមានទាល់តែសោះហើយបរិខឃើញផ្ញើមកខ្ញុំរកប្រទេសឃើញមួយផ្ញើមកខ្ញុំកុំត្រាប្រណីនេះកុំខ្លាចគេថាបែកបាក់គោលការណ៍សំខាន់រួមរងគឺកម្មសខាសំរងស៊ីតែមួយក្រុមត្រឹមត្រូវទាញទៅពួកដាក់ទៅអត់ខុសទេតេះឌៀលបកុលគូតេះឌៀលឡើងឋានសួគ៌ដូចជាចាប់ដាក់ក្រុមនោះគណៈបកប្រជាជនទេប្រិយមិត្តកុំញញើតឲ្យសោះបើមានញញួរសំពងទៅកុំខ្លាចគេថាបែកបាក់ម្ដងទៀតក្រុម
និមិត្តសញ្ញានៃការរួបរមគឺកម្មសខាសមរង្ស៊ីតែមួយនិងប្រជាជនទូទាំងពិភពលោកជាកម្លាំងចំណែកក្រុមត្រឹមត្រូវមតបោស្វាផ្គុំគ្នាទូទាំងប្រទេសបានមកតុកបាយអានឹងទាញតពួកដាក់ទៅបើវាធ្វើចលនាដើម្បីរាំងខ្ទប់និងគ្រប់គ្រងជនផ្ដាច់ការពួកយើងប្រឆាំងជនផ្ដាច់ការបើគេធ្វើចលនារាំងខ្ទប់បំភ័យបន្លាចរារាំងជនផ្ដាច់ការថាដាក់ទៅអត់បាច់ទៅសួរនាំរឿងភ័យគេខ្លាចគេថាបែកបាក់ទេអត់បាច់ទេដាក់ទុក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 ហើយបនុពួកនឹងជាគណៈបកប្រជាជនទេកុំច្រឡំតាធានបតទី1ព្រៃជមិត Share វីដេអូនេះទៅកាន់ព្រៃជមិតដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីនោះឥឡូវនេះចេញព័ត៌មានផ្សាយបើថាព័ត៌មានធម្មតាមិនអីតែ AFE បារាំងក៏ផ្សាយដែរថាលោក Erison ដែលជាសមាជិកព្រឹទ្ធសភាអាមេរិកមួយរូបទទួលលុយពីហ៊ុនសែន500,000 ដុល្លារយើងអាចនិយាយថា500,000 ដុល្លារក្នុងមួយឆ្នាំដើម្បីស៊ីឈ្នួលហ៊ុនសែនទៅបញ្ចុះបញ្ចូលព្រឹទ្ធសភានៅក្នុងសហរដ្ឋអាមេរិកឲ្យគ្រប់គ្រងរបបហ៊ុនសែនហេតុអ្វីខ្ញុំសួរគឺមានចម្លើយហេតុអ្វីបានហ៊ុនសែនធ្វើដូច្នោះហាចម្លើយខ្លីមុននឹងបកស្រាយហេតុអ្វីបានជាហ៊ុនសែនជួលព្រឹទ្ធសភាអាមេរិកមួយរូប500,000 ដុល្លារចាយលុយ500,000 ដុល្លារបងប្អូនច្រើនណាស់ក្នុងមួយឆ្នាំដើម្បីឲ្យការពីសរសើរបញ្ចុះបញ្ចូលសហរដ្ឋអាមេរិកការពីអំណាចរបស់ហ៊ុនសែនពីព្រោះតែហ៊ុនសែនការពីអំណាចទោះជាត្រូវចាយលុយប៉ុណ្ណាក៏ដោយ1សំណួរទី2យើងសួរថាតើប្រសិទ្ធភាពអាមេរិកម្នាក់នោះខុសឬក៏ត្រូវមិនខុសទេហេតុអីពីព្រោះជាមុខរបរជាមុខរបររកស៊ីឃើញទេហើយប្រសិទ្ធភាពអាមេរិកមួយរូបនោះគឺបើកចំហជាសាធារណៈខ្ញុំមើលឃើញណាហ៊ុនសែនស្អុយបើយើងមើលមកផ្លែគឺយើងមើលឃើញថាណាយុនវិជិត្រខាន់សវណ្ណនឹងផលផលថាប្រសិទ្ធភាពអាមេរិកមួយរូបក៏លោក Erikson ហ្នឹងគឺជាមនុស្សថោកទាបជាទីបំផុតដែលលុកក្បាលបំរើហ៊ុនសែនទៅបញ្ចុះបញ្ចូលប្រិយមិត្តរឿងដែលមានប្រសិទ្ធភាពគឺអ្វីគឺរឿងដែលគេមិនដឹងយើងខ្ញុំហ៎រឿងដែលអត់មានប្រសិទ្ធភាពគឺជារឿងដែលគេដឹងអានឹងបានខ្ញុំថាគំវិសនាគាត់ថាសញ្ញានៃការបោកគឺវាចេះចុះខ្ញុំថាឈួតបោកគ្មានរូបមន្តទេឈួតទេហើយបើបោកមានរូបមន្តមនុស្សវាជប់ចាញ់បោកហ៎មិនចឹងអានឹងវាសញ្ញាអញ្ចឹងណាលោកបើយើងមើលមកផ្លែតយើងឃើញថាប្រសិទ្ធភាពអាមេរិកម្នាក់ហ្នឹងណាថោកទាបតែតែបើយើងមើលយើងអរគុណគាត់ទៅចុះដែលបានហែកកេរហ៊ុនសែនឥឡូវលែងមានប្រសិទ្ធភាពអីគេដឹងណាគេដឹងណាហើយរឿងអីដែលត្រូវគាត់ត្រូវនិយាយរឿងនឹងអើឥឡូវយើងសួរមើលសុកសុកពីតាំងពីយូរហើយហ្នឹងប្រហែលបីឆ្នាំជាងហើយតាំងពីការបោះឆ្នោតមកទល់ឥឡូវនេះខែ7ចិត្តចិត្តមួយឆ្នាំហើយចិត្តដល់ខែ7វិញហើយរឿងអីបានជាគេមិននិយាយភ្លាមភ្លាមក្រោយពីបោះឆ្នោត
គាត់ទើបនឹងនិយាយមកដល់ពេលនេះមានន័យថានេះជាមុខរបររកស៊ីគេចំណេញហើយបើសិនជាអាមេរិកណាប្រសិទ្ធិម្នាក់ហ្នឹងណាយករឿងហ្នឹងមកហែកខ្វាអញ្ចឹងហើយហ៊ុនសែនស្អុយខ្មាស់គេហ៊ុនសែនបកកែកឬមិនបកកែកណាឥឡូវយើងសួរមើលអានេះខ្ញុំគាត់ទៅប្រាប់ប្រិយមិត្តទៅជិះយើងមើលទៅលើផ្លូវវិជ្ជមានគឺបើហ៊ុនសែនបកកែកមានន័យថាបកកែកអាមេរិកនឹងវាស្អុយឈ្មោះគាត់ចាំបើហ៊ុនសែនមិនបកកែកមានន័យថាមែនអើចាំបកកាច់យកតាពុតហ៊ុនសែនណាគាត់ដេកខឹងណាគាត់មោម៉ៅអឺបកកាច់យកហែងទៅនិយាយទៅអីអាអញនេះខំជេរអាមេរិកអញនេះខំស្អប់អាមេរិកអញនេះខំឲ្យក្រមយុវជនសន្តិភាពនឹងប្រំទបតកម្មទូតអាមេរិកអញនេះខំឲ្យចៅអញណាដកសញ្ជាតិពីអាមេរិកអញនេះខំវាយប្រហារអាមេរិកថាតលាក់ក្របែកសម្លាប់ខ្មែរងាប់តែតាំងតោណាបកកាច់យកទេវាអត់មានអាណាដឹងសោះហើយស្រាប់កលុញឆាក់ស្រាប់តែវានិយាយថាអញទៅជួលវា $500,000ក្នុងមួយឆ្នាំដល់តែពេលចឹងទៅវាក៏ដុំឆែបថាបងប្អូនអត់កូនណៃអេរិកសិនផ្ដាំទៅបើសិនជាគាត់ចេះស្ដាប់ភាសាខ្មែរណែទៅអាមេរិកនឹងអ្នកដែរទៅសរសើរការបោះឆ្នោតហ៊ុនសែននឹងអរគុណច្រើនហើយបើអេរិកសិនអត់បង្ហើបណាគេអត់ដឹងថាហ៊ុនសែនថោកទីរដ្ឋាភិបាលនឹងទេឥឡូវយើងចូលវិភាគស៊ីជម្រៅបន្តិចប្រយមិតយោងតាមការជួលប្រសិទ្ធភាពអាមេរិកមួយឆ្នាំ500,000នេះណាយើងអាចទាញសន្និដ្ឋានបានថាស្ទើរតែយើងប្រើពាក្យស្ទើរតែមិនកុំឲ្យថាទាំងអស់ស្ទើរតែមនុស្សទាំងអស់ដែលវាយដែលសរសើរហ៊ុនសែនឬក៏វាយប្រហារសមរង្ស៊ីសុទ្ធតែស៊ីលុយហ៊ុនសែនគ្រាន់តែយើងវាអត់ដឹងហេតុអីសូម្បីតែប្រសិទ្ធភាពអាមេរិកស៊ីលុយហ៊ុនសែនហើយរឿងអីបិញថេញមិនស៊ីលុយហ៊ុនសែនមិនចឹងរឿងអីក្រុមអាជ្រួលជ្រើមទៅសុំសិទ្ធធ្វើនយោបាយលក់ក្បាលមិនស៊ីលុយហ៊ុនសែនយើងហើយហ៊ុនសែនណាគាត់ដែលនិយាយថាហ៊ុនសែនមិនគាត់និយាយណាគាត់និយាយរឿងអាមេរិកមុនទី1គាត់ថាអូបាញ់ស្អប់អាមេរិកណាណែនេះខ្ញុំចង់ឲ្យចៅខ្ញុំលីសេចក្ដីអាមេរិកណាមកទម្លាក់ក្របបែកណាហើយគេទៅពាក់ម៉ាស់ទៅរោមទៅរោមអាក្របបែកនឹងកាលណាមកតែអ្នកដើមសួរដើមមុននឹងដើមក៏បែបអាមេរិកហ្នឹងខ្លះកូនជន់មានចិនងាប់បោះលេងហើយទៅជាអញ្ចឹងស្រាប់តែលេចធ្លាយចេញមកជួលអាមេរិក500,000 ដុល្លារណាហ៊ុនសែនក៏មានតែថាជួលអាមេរិកឯណាគាត់និយាយថាអាមេរិកខូចអាមេរិកទម្លាក់ក៏បែកអាមេរិកលូកដៃចូលប្រទេសកម្ពុជាអាមេរិកនឹងអញដកកូនអញចេញពីសញ្ជាតិអាមេរិកនឹងគឺជាពួកខូចអាមេរិកនឹងគឺជនក្បត់ជាតិខុបខិតជាមួយកម្មសិខាហើយលើសួរថាតើហ៊ុនសែនដែលនិយាយថាខ្ញុំទៅជួលប្រសិទ្ធភាពអាមេរិក500,000 ដុល្លារដែលឯងអត់អលីងវាដូចតែគ្នាហ៊ុនសែននេះគាត់មិនថាអាគណៈបកប្រជាជនណាមានធនធានមនុស្សគ្រប់គ្រាន់ហើយមិនទៅទិញទេនេះការសុំសិទ្ធធ្វើនយោបាយជាសិទ្ធបកលជាសិទ្ធបកលឥឡូវយើងមើលឥឡូវយើងទាញសន្និដ្ឋានមកបើហ៊ុនសែនចេញលុយណាអញ្ចឹងណាយើងអាចសន្និដ្ឋានថាស្ទើរតែទាំងអស់អ្នកដែលសរសើរហ៊ុនសែនសិទ្ធតែស៊ីលុយហ៊ុនសែនមកអញ្ចឹងយើងអាចទីបសន្និដ្ឋានតាមបែបតកវិជាថាបិញថេញក៏ស៊ីលុយហ៊ុនសែនក្រុមមកជ្រួចជ្រើមដែលលក់ក្បាលសុំសិទ្ធិធ្វើនយោបាយក៏ស៊ីលុយហ៊ុនសែនក្រុមមកត្រឹមត្រូវដែលពាក់មួកសង្គ្រោះជាតិហ្នឹងក៏ស៊ីលុយហ៊ុនសែនអានេះយើងទាញមកអញ្ចឹងមើលណាហើយក្រុមនេះអ្នកវិភាគដូបាយរបស់ហ៊ុនសែនហ្នឹងក៏ស៊ីលុយហ៊ុនសែនទាំងអ្នកសសើរទាំងអ្នកវាយប្រហារហើយអ្នកដែលស៊ីឈ្នួលហ៊ុនសែនដ
ទាំងអស់គឺសុទ្ធតែហ៊ុនសែនថាអត់ឲ្យស៊ីឈ្នួលថាតែឥឡូវវាចេញជាក់ស្ដែងឥឡូវហ៊ុនសែនបកកាយឬមិនបកកាយរឿងមួយប្រសិទ្ធភាពអាមេរិកហើយដានីលដានីនិងវុទ្ធីវ៉ាន់វុទ្ធីវ៉ែនវុទ្ធីចាន់វាចប់ហើយនឹងប្រិយមិត្តអញ្ចឹងវាឈានចូលទៅដល់ស័ក្តិសិទ្ធិផ្ទាត់ផ្លោកស័ក្តិសិទ្ធិអីស័ក្តិសិទ្ធិរូបមន្តប្រិយមិត្តថារូបមន្តសោនតារានេះណាគឺរូបមន្តគណិតវិទ្យាទេអត់មានអីទេហ៊ុនបោកសែនស្មើគម្រាមបោកបោកហ៊ុនសែនស្អប់អាមេរិកអញ្ចឹងបានតែខ្ញុំប្រាប់ថាចេះប្រិយមិត្តណ៎នេះអមត់ថាមិនថាទៅតែសំខាន់សកម្មភាពឥឡូវយើងសួរមើលតើអ្នកក្រុមគ្រួសារប៉ពួកហ៊ុនសែនដែលមានហាងមានផ្ទះមានបងប្អូនមកចូលសញ្ជាតិណាចិនទេអត់ទេដែលមានបញ្ជូនកូនទៅរស់ទិញផ្ទះទិញហាងនៅយួននេះអត់ទេមកតែអាមេរិកមកតែអឺរ៉ុបទៅតែអូស្ត្រាលីទៅតែកាណាដាមែនទេប៉ុន្តែម៉ាត់ណាក៏ស្អប់អាមេរិកជាងអឺរ៉ុបដែរម៉ាត់ណាក៏ស្អប់អាមេរិកអឺរ៉ុបដែរប៉ុន្តែកូនចៅមករៀនមកទិញផ្ទះមករស់នៅមកយកសញ្ជាតិតែអាមេរិកជាងអឺរ៉ុបហ្នឹងឯងហើយចុះមិនក៏មិនទៅចិនអាហ្នឹងហើយដែលមាត់វាថាអញ្ចឹងទៅអានេះវាថាចុះអញ្ចឹងយើងទាញសរុបមកទៀតយើងទាញសរុបមកទាញសរុបមកមិនហ៊ុនសែនធ្វើជាឲ្យកម្មករជិះឡានមានន័យថាហ៊ុនសែនចិត្តដូឡាហ៊ុនសែនធ្វើជាលេងកីឡាហ៊ុនសែនកំពុងតែឈឺហើយហ៊ុនសែនធ្វើជាណែក្អេងក្អាងសំឡុតកំតិចគេហ៊ុនសែនចិត្តខ្ទេចគ្រឿងក្នុងហើយហ៊ុនសែនធ្វើថាតាមកំតិចសំរងស៊ីតាមកំតិចសន្តិសុខជាតិប្រជាជនចិត្តកំតិចហ៊ុនសែនហើយហ៊ុនសែនបើយើងមើលនៅខាងក្រោយវាំងននគាត់បើយោងតាមរូបមន្តនេះណាគឺហ៊ុនសែនមិនឆ្លងមិនផុតពីឆ្នាំ2020ទេឆ្លងអត់ផុតទេឆ្លងអត់ផុតទេមែនទេអានឹងចំណុចមួយដែលខ្ញុំចង់បំភ្លឺជូនប្រជាមិត្តថាហ៊ុនបោកសែនស្មើគម្រាមបោកនិងបោកហើយអ្វីអ្វីដែលហ៊ុនសែនថាគឺបោកទាំងស្រុងប្រជាមិត្តបោកសិតតែបោកទេហើយសិតតែជាការសម្ដែងទោះជាគេស្រឡាញ់ហ៊ុនសែនក៏ស្រឡាញ់សម្ដែងដែរពីព្រោះស្រឡាញ់ហ៊ុនសែនវាបានមុនសាក់វាការពារមុខតំណែងគេគោរពហ៊ុនសែនក៏គោរពខ្លាំងខ្លាយដែរគេថើបហ៊ុនសែនក៏ថើបខ្លាំងខ្លាយគេថ្វាយបង្គំហ៊ុនសែនក៏ថ្វាយបង្គំខ្លាំងខ្លាយហ៊ុនសែននៅក្នុងខ្លួនគ្មានរបស់ពិតទេសំបីតែក្បាលពោះគាត់មិនស្រួលក៏ខ្លាំងខ្លាយផងមែនទេក្នុងខ្លួនគាត់សុទ្ធតែខ្លាំងខ្លាយខ្លាំងខ្លាយតាំងពីរូបរាងខ្លាំងខ្លាយតាំងពីកំណត់ខ្លាំងខ្លាយតាំងពីអ្នកជុំវិញខ្លួនខ្លាំងខ្លាយទាំងអស់របស់ខ្លាំងខ្លាយអត់មានប្រសិទ្ធភាពដូចរបស់ពិតទេយូរនឹងឆាប់គង់តែហើពណ៌ហើយទៅជាអេតចាយអានេះចឹកដោយនឹងអាំងប៉ាវអញ្ចឹងបានជាហ៊ុនសែនមានទំនោរស្រឡាញ់តែអេតចាយក្បាលអេតចាយអានឹងប៉ុណ្ណឹងឯងប្រធានបទទី2ណងហើយដានីដាវីដាវីនឹងចាន់វាសនាឥឡូវយើងមានអីឥឡូវយើងមានអីបកាយទៀតឥឡូវនេះប្រិយមិត្តណាអរគុណណាអេរិកសិនអរគុណណាប្រសិទ្ធិអាមេរិកណាដែលបញ្ចេញនៅអ្វីដែលហ៊ុនសែនខំលាក់យូរហើយហើយស្មានហ៊ុនសែនអូហ្នឹងហ៎និយាយចឹងហីបកាច់យកគាត់ថាគាត់ស្របច្បាប់ទេគាត់ជាក្រុមហ៊ុន consultant ក្រុមហ៊ុនពិគ្រោះយោបល់ក្រុមហ៊ុនរកស៊ីបញ្ចុះបញ្ចូលមែនណាប៉ុន្តែហ៊ុនសែនគាត់មិនចង់ឲ្យថាចឹងទេបញ្ជាក់ថាអ្វីអ្វីដែលហ៊ុនសែនធ្វើគឺបោកថ្ងៃនេះសម្ដេចតេជោបានប្រកាសមែនទេម្ដងទៀតថាសុំ
ក្រុងកំពង់សោមក្នុងឱកាសបុណ្យចូលឆ្នាំគុំដំឡើងថ្លៃផ្ទះសំណាក់ខ្ញុំថាគុំអំពីវនីវបោកសម្ដេចនៅកំពង់សោមផ្ទះសំណាក់វាអត់ឡើងថ្លៃទេប្រិយមិត្តច្បាស់ជាឆ្ងល់ទៅមើលអ្ហាលោកគ្រូនិយាយមិនអត់យល់ផ្ទះសំណាក់កំពង់សោមវា100ដុល្លារវានៅតែ100ដុល្លារហ្នឹងវាថ្លៃស្រាប់ហើយវាអត់ឡើងដល់105ដុល្លារទេវាអត់មានថ្លៃទេករណី2ដែលខ្ញុំឆ្លើយតបទៅសម្ដេចអគ្គមហាសេនាបតីជួនហ៊ុនសែនថាសូមជម្រាបសម្ដេចនៅក្រុងកំពង់សោមមានរឿង2អាសន្នទី1ផ្ទះសំណាក់សន្តាគារអត់ឡើងថ្លៃទេពីមុនមកមួយយប់100ដុល្លារឥឡូវនៅតែមួយយប់100ដុល្លារដដែលទី1ទី2បន្ទប់ដែលមាននៅក្នុងក្រុងកំពង់សោមហ្នឹងត្រូវចិនជួលអាចិនត្រៃដេកអស់ហើយណាវាអត់មានបន្ទប់ដាក់ខ្មែរទេវាមានតែកតេលបើសាលាក្រុងធ្វើតង់អាហ្នឹងវាធ្វើត្រង់ជ្រូកមើលងាយជាតិសាសខ្មែរហើយចំណែកបន្ទប់ដែលនៅសល់នៅសល់ពីនៅសល់កំអែលពីចិននៅសល់កំអែលពីចិនមកជួលរស់នៅរកស៊ីលក់តកកឈូសមកជួលរកស៊ីលេងលបែងរកស៊ីធ្វើបនស្រីមកជួលរកស៊ីជួញគ្រឿងញៀនបើកឡានបុកខ្មែរអាទាំងអស់ហ្នឹងណានៅសល់ប្រហែលជា100បន្ទប់ទេហើយដាច់អំពីវនីវម៉េចអត់ចេះខ្មាស់គេទេហេមុននឹងយើងអំពីវនីវតើយើងសិក្សាដឹងថាតើកំពង់សោមហ្នឹងវាសល់អត់ចេះគណិតវិជាខ្ញុំឆ្ងល់ដែរណាហ៊ុនសែននិយាយឲ្យតែរួចពីមាត់បោកគិតនិយាយអត់មានមួយម៉ាត់ណាមិនបោកសោះប្រិយមិត្តបើខ្ញុំជាអ្នកអំពីវនីវណាខ្ញុំថាណែបងប្អូនអំពីវនីវឲ្យបងប្អូនបលេងកំពង់សោមបើខ្ញុំជាច្វាយក្រុងកំពង់សោមណាខ្ញុំដឹងថាកំពង់សោមហ្នឹងវាសល់បន្ទប់10000វាអាចដាក់មនុស្សបាន10000ណាវាអាចដាក់មនុស្សបាន10000ហើយ10000ហ្នឹងបន្ទប់ហ្នឹងជាងគណនីថាបើសិនជាគេងមកបន្ទប់សំចៃ2អ្នកទៅគុណនឹង2វាអាចដាក់មនុស្សបាន20000អញ្ចឹងតើតែខ្ញុំដឹងថានៅកំពង់សោមហ្នឹងវាមានបន្ទប់ដែលអាចដាក់មនុស្សបាន20000បានជាខ្ញុំអំពីវនីវហើយអំពីវនីវហ្នឹងបន្ទប់ចិនវាយកអានេះហើយប្រងតដេកមួយចិនអីមិនប្រងសុំចិនចែកបន្ទប់បែបហ្មងឥឡូវនេះហ៎មកសម្ដេចមើលនិយាយមើលនិយាយច្បាស់មើលសេងសេងហ្នឹងរត់ថាសាគូអីអត់ចេះខ្មាស់គេម៉េះវិញបាទលងងលងងខ្ញុំថាមិនដឹងជានិយាយថាម៉េចបងប្អូននិយាយថាម៉េចឥឡូវបងប្អូននិយាយជំនួសខ្ញុំនិយាយថាម៉េចឥឡូវជួយប្រាប់ខ្ញុំវាទាល់តែមានបន្ទប់សម្រាប់មនុស្សតែវាអត់បន្ទប់តែវាមានករណី2នឹងទី1វាឡើងថ្លៃទេម៉េចចឹងថ្លៃនេះថ្លៃ100ស្រាប់ហើយនឹងថ្លៃ100ស្រាប់ហើយនឹងទី2ថាវាអត់មានបន្ទប់ជួលឲ្យទេហើយអំពីមនុស្សឲ្យមនុស្សទៅយ៉ាងម៉េចឲ្យមនុស្សទៅអើយឲ្យគេយកកន្ទេលទៅខឹងថាគេមើលងាយឥឡូវប្រិយមិត្តករណីនេះណាទៅកំពង់សោមមាន2មួយគត់បើយោងតាមប្រសាសន៍ដ៏ខ្ពង់ខ្ពស់ម្នាក់សុធីប្រសាសន៍ដ៏ខ្ពង់ខ្ពស់ប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជាមនុស្សដ៏ត្រជាក់សម្រាប់កូនចៅចៅទួតចៅលួតចៅលៀននិងជាទេវតាចាប់ចិត្តមកប្រឋានសក្កទេវរិស្ដេចទេវតាណា2ទី1ទៅបានតែកំដេកទៅបានតែកំដេកមិនចឹងអាមានកន្លែងណាដេកហាមានកន្លែងណាដេកបើចិនវាយកអលីយ៉ានឹងនៅសល់មកដល់100បន្ទប់ផងទេ
ហើយមនុស្សទៅ 100,000 នាក់ឲ្យធ្វើម៉េចទៅដេកឲ្យទៅដេកកន្លែងណាណាអញ្ចឹងបើទៅឲ្យមិនដេកធ្វើម៉េចគឺត្រូវឈរទល់ភ្លឺអានឹងទី1ទី2ចុះបើមនុស្សងុយដេកមនុស្សងុយដេកណាក្រៅកទៀលដេកនឹងទៅមុះផ្ទះមុះផ្ទះអីនឹងទៅគេដើរកឡងឯថាដេកនឹងទៅអានអ្នកតាំងអានអ្នកអត់ខោអត់អាវអីនោះក្បែរប្រគុណដេកអនុកណែលពេញនឹងទៅដេកហើយថាដូចមនុស្សគេវាយងាប់ឆ្អឹងសាកសពគេយកទៅកោចោលនឹងទៅអានឹងទី1ចុះបើចង់មកផ្ទះវិញងាប់កុំនឹងសោតមកផ្ទះងាប់មិនបន្តថាចឹងគ្រោះថ្នាក់ចរាចរណ៍ខ្ញុំយកឱកាសនេះដាស់តឿនដល់បងប្អូននេះសូមមេត្តាប្រយ័ត្នបំផុតថ្ងៃចូលឆ្នាំនេះគ្រោះថ្នាក់ចរាចរណ៍មិនបន្តថាចឹងឥឡូវបងមនុស្សទៅកំពង់សោម 100,000 ដល់អត់មានកន្លែងដេកហើយមនុស្សឲ្យឈរមិនទល់ភ្លឺមែនទេបើដេកមិនកើតត្រូវត្រឡប់មកវិញបើត្រឡប់មកវិញទៅត្រឡប់តាមផ្លូវណាហានៅយប់យប់ឡើងឡានធំធំបើកច្រើនណាស់នេះអាឡានធំធំឬដងផ្លូវតម្រង់ទៅបងប្អូនមកផ្ទះតើនឹងមានសម្លាប់មនុស្សប្រមាណបើសម្លាប់មនុស្សហ៊ុនសែនអំពាវនាវនាំមនុស្សទៅស្លាប់ការអំពាវនាវរបស់ហ៊ុនសែនដូចនាំប្រជាជនខ្មែរទៅស្លាប់អញ្ចឹងហេតុអីអាខ្ញុំថាមិញតិចនិយាយថាអេសន្តរានិយាយនេះរវើរវាយអត់ទេអត់ទេនេះ logic ប្រយមសច្ចៈធម៌ជីវវិទ្យាសាស្ត្រជាកតាវិទ្យាសាស្ត្រជាកតាវិទ្យាសាស្ត្រមនុស្សវល់ត្រឡប់យកមកវិញអស់កម្លាំងងុយគេងនៅដងផ្លូវវាមានឡានតូចវាមានឡានធំវាបុកគ្នាបើសូនតារានិយាយនឹងកំពុងសោមវាមិនដែលកលាប់ឡានវាមិនដែលឡានម៉ាតូរីស24 25អ្នកស្លាប់ទាំងមួយឡានអានឹងចាំថាសូនតារានិយាយសម័យសម័យមានតើនៅឆ្នាំ2001 2011ទៅការអ្នកតកែវតដឹងប្រពន្ធឲ្យកូននៅកំពុងសោមទៅដល់មួយឡាន26អ្នកស្លាប់ទាំងអស់ជាមួយដាក់ជាមួយឡានដឹកដៃប៉ិតបើអត់ប៉ិតទៅស្រាវជ្រាវមើលទៅតែខ្ញុំមិននិយាយហើយមិនត្រឹមតែប៉ុណ្្នឹងទេមានសង្សារពីរអ្នកហ្នឹងទៅឆេះឡានឲ្យខ្ទេចនឹងទៅអាហ្នឹងអត់អាហ្នឹងចូលឆ្នាំអត់តន់ទៅតាមការអំពាវនាវរបស់ហ៊ុនសែនហើយអត់កលែងដេកត្រូវត្រឡប់មកវិញដល់យប់ផងហ៊ុនសែនអំពាវនាវស្មើនឹងសម្លាប់មនុស្សបើសិនជាដឹងថាក្រុងកំពង់សោមនឹងវាអត់មានកន្លែងដាក់មនុស្សហើយអំពាវនាវនឹងបើមនុស្សទៅតាមការអំពាវនាវហើយអត់មានកន្លែងដេកត្រូវឈរទល់ភ្លឺអានេះវាមិនអីទេឈរទល់ភ្លឺព្រលឹមឡើងនៅបងប្អូននៅតដែលបើសិនជាមនុស្សឈរទល់ភ្លឺចុះមនុស្សស្មានឈរថ្ងៃឡើងធ្វើអីថ្ងៃឡើងស្មាចិនវាថាអូឥឡូវអាណិតបងប្អូនខ្មែរណាបងប្អូនប្រជាជនខ្មែរដែលជាអ្នកម្ចាស់ទឹកម្ចាស់ដីណាអើគ្នាឈរមកយប់ទល់ភ្លឺហើយមាន 100,000 អ្នកពេញក្រុងកំពង់សោមឥឡូវតោះយើងកាន់មេក្រូមួយណាអាយកូមប្រាប់គ្រប់សន្តាគារទាំងអស់ណែពួកយើងពួកចិនយើងណាជួយចេញមកឈរម្ដងមកដើម្បីឲ្យបងប្អូនខ្មែរយើងទៅដេកម្ដងវាមិនដែរអាអ្នកឈរវានៅតែឈរហ្នឹងហើយស្អែកឡើងថ្ងៃឡើងបត់ឡើងដេកវាគង់ទៅដេកទីកន្លែងហ្នឹងទៅដែរហើយថ្ងៃដេកលែងលក់វាត្រូវត្រឡប់មកផ្ទះគ្រោះថ្នាក់ចរាចរណ៍ទៅដែរសម្លាប់មនុស្សអាកន្លែងហ្នឹងបងប្អូនមើលឲ្យជ្រៅណាគឺមិនត្រូវទៅកំពង់សោមទេមិនត្រូវទៅកំពង់សោមដាច់ខាតគឺជាឃាតករបងប្អូនខ្ញុំថាមិនត្រូវទៅកំពង់សោមកលតិសាសនេះនេះបើសិនជាអញ្ញាធរក្រុងកំពង់សោមបានបង្ហាញថាឥឡូវនេះកំពង់សោមបានធ្វើស្ថិតិហើយមានបន្ទុកអាចទទួលបាន10,000ឬក៏ថាមានបន្ទុក20,000
ដែលនៅទំនេរដែលមានតម្លៃសមរម្យពីព្រោះសាលាក្រុងបានធ្វើសតិតិតាមសន្តាគារនឹងផ្ទះសំណាក់ហើយថាមាន 20,000 ឃើញទេអត់ទាន់បានកក់ទេហើយមានប្រមាណទៀតបានកក់អានឹងខ្ញុំថាបងប្អូនទៅមកបន្ទប់ចែកគ្នាគេងទៅបាទវាអាចបើថាគុណនឹង3ទៅបន្ទប់នឹងចែកគ្នាគេងវាត្រូវគេងម្នាក់វាឡើង3អ្នក 100,000 20,000 ណាវាគុណ3បាន 60,000 ដែរហើយគេងនៅតង់ខ្លះគេងផ្ទះបងប្អូនរះទៅអានឹងខ្ញុំគ្រប់ត្រួតខ្ញុំនិយាយមានហេតុផលប៉ុន្តែបើថាអត់មានការបន្ទប់ទទួលហើយបន្ទប់ឡើងថ្លៃណាអត់មានឡើងថ្លៃទេបន្ទប់តម្លៃដដែល100,000ណាអានឹងបងបងប្អូនទៅតាមការអំពាវនាវរបស់ហ៊ុនសែនគឺបងប្អូនអាចនឹងរងគ្រោះថ្នាក់គ្រប់ពេលវេលាកុំទៅឲ្យសោះបើមានផ្ទះបងប្អូនទៅសម្រាប់អ្នកដែលមានផ្ទះបងប្អូននៅកំពង់សោមទៅមិនអីទេអានយើងនិយាយឲ្យយុត្តិធម៌ព្រោះខ្ញុំនិយាយនេះវាឃើញមនុស្សវាងាប់រាល់ថ្ងៃឈឺចាប់តើបងប្អូនមិនមែនមានតែនិស្សិតម្នាក់មនុស្សនៅស្រុកខ្មែរណាសុបិព្រលឹមឡើងបើកមកឡានសាំយងកិនណាមើលព័ត៌មានមនុស្សស្លាប់រាល់ថ្ងៃគ្នាដែរបានលុយ1,000,000 ផងមែនទេអញ្ចឹងបានខ្ញុំថាយើងជួសជុលយើងត្រូវស្រឡាញ់យុត្តិធម៌យើងស្រឡាញ់យុត្តិធម៌យើងជួសជុលទូទាំងប្រទេសកុំយកចិត្តទុកដាក់ទៅលើតែមនុស្សម្នាក់មានមនុស្សខ្លះស្លាប់ទៅដោយសារប៉ោល Facebook បាន10,000-20,000 ដុល្លារហើយចុះអាគ្នាខ្លះស្លាប់កិនដាច់ខ្លួនមួយថ្ងៃនៅស្រុកខ្មែរណាចូល100 នាក់បងប្អូនស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ដែលគាត់អត់មានណាចាប់អារម្មណ៍អត់មានអ្នកណាទៅឈឺចាប់កាត់តរូបភាពទៅមានអុកងាយណាទៅចូលបន់ណាឥឡូវយើងមើលវាយុត្តិធម៌ឬមិនយុត្តិធម៌អញ្ចឹងអាកន្លែងនេះខ្ញុំឆ្លើយតបមែននេះបែកពីគេដើម្បីអូននឹងរដ្ឋចម្ប៉ាទៅកាន់សម្ដេចតេជោទេបាទបើអត់មានការទទួលត្រឹមត្រូវកុំបំពីវនីវប្រយ័ត្នអំពីវនីវរបស់ខ្លួនគឺជាការនាំមនុស្សទៅស្លាប់ទី1ទី2មែនទេបើសិនជាមានការទទួលគ្រប់គ្រាន់អានឹងវាមិនមែនជាកំហុសទេត្រូវមើលសុវត្ថិភាពជាសំខាន់បាទអានេះគឺជាការឆ្លើយតបដ៏សំខាន់មួយហើយប្រិយមិត្ត share video នេះទៅកាន់ប្រិយមិត្តដទៃទៀតណាកុំទៅក្រុងកំពង់សោមបើគ្មានកន្លែងសុវត្ថិភាពមានន័យថាគ្មានបន្ទប់គ្រប់គ្រាន់សម្រាប់ស្នាក់នៅមែនទេប្រថុយនឹងគ្រោះថ្នាក់ចរាចរណ៍ខ្លាំងណាស់ជីវិតមនុស្សមើលមិនឃើញទេភ្ជាប់ជាមួយប្រធានបទទី2នេះគឺយើងឈានចូលទៅដល់ប្រធានបទទី3ឥឡូវហ៊ុនសែនប្រកាសកំទេចគឺកំទេចទាំងអស់រោងឆាកយុវជនដែលឆ្នៃសម្រាមធ្វើទៅជាឆាកលេងល្ខោនដែលឆាកចម្រៀងណាត្រូវបានរបបហ៊ុនសែនកំទេចដោយគេនិយាយថាច្បាប់បងប្អូនឃើញគេផ្អោតឆាឡោកាលពីម្សិលមិញនេះគេថាអត់បានសុំច្បាប់ខុសច្បាប់ឈួតហេតុអីដោយសារតែយុវជនទាំងអស់នោះមានគំនិតលើហ៊ុនសែននិងក្រុមរបស់ហ៊ុនម៉ាណីគំនិតធ្វើយ៉ាងដូច្នោះគឺញ៉ាំងឲ្យប្រជាជនរំភើបស្រឡាញ់អនាម័យឈប់ចោលសំរាមគឺវាមានប្រយោជន៍ដល់សង្គមជាតិអានឹងទី1ទី2ការប្រគំតន្ត្រីសង្ក្រានលេងឈូងទាញព្រាត់រំ
វាមិនមែនដាក់ក្របបែកកាប់គ្នាឯណាវាមិនមែនបាតកម្មឯណាប្រិយមិត្តបើសិនជាយុវជនលូទឹកស្អុយនឹងណាវាធ្វើបាតកម្មអានេះរួមជ្រៀងឯតើវាមិនមែនភេរវកម្មវាមិនមែនទៅដាក់ក្របបែកវាមិនមែនទៅប្រឆាំងតវ៉ាផ្ដួលរំលំរដ្ឋាភិបាលវាមិនមែនទៅហែកក្បួនឯណាវាជ្រៀងតើនេះរួមតើគ្រាន់តែទីតាំងវានៅបលាយទឹកស្អុយទីតាំងវានៅបលាយទឹកស្អុយអានឹងមួយអញ្ចឹងយើងដាក់សំណួរសួរថាចូលឆ្នាំត្រូវសុំច្បាប់ហ៎នៅក្រុងភ្នំពេញមិនមែនក្រុងភ្នំពេញបងប្អូនទូទាំងប្រទេសនៅតាមផ្លូវគេដាក់ធុងបាសលាបម្សៅស្រោចទឹកណានៅភ្នំតាម៉ៅចូលឆ្នាំនេះណាអ្នកសុំទៀនតម្រង់ជួរប្រហែលជា5គីឡូម៉ែត្រចាប់តាំងពីផ្លោមទ្វារទៅណាហើយអ្នកសុំទៀនខ្លះមានរូបភាពផ្សេងផ្សេងគ្នាខ្លះលើកដៃសុំដោយផ្ទាល់ខ្លះចាក់កលុកខ្លះលោតមងសាយមែនទេខ្លះលោតតយ៉ាំមែនទេខ្លះលឿនសៀកចុះអានឹងវាទៅមានទៅសុំច្បាប់ពីណាវាទាល់តែវាបង្កមហន្តរាយទៅដល់ប្រទេសជាតិវាទាល់តែហែកក្បួនវាបង្កការកកស្ទះវាបង្កអសន្តិសុខបែអានេះនៅលូទឹកស្អុយសោះមែននៅលើមែននៅលើផ្លូវមនីវងឯណាហើយគេធ្វើពេលយប់ណាហើយបើនៅក្នុងប្រទេសកម្ពុជាបងប្អូនណាចាំមើលចាប់ពីថ្ងៃហ្នឹងបងប្អូនមិនជឿដើមតាមរោងចក្រតាមផ្សារថ្មីផ្សារអូស័យលឺតែធំបាស់ទេលឺតែធំបាស់ទេមិនស្រួលហ្នឹងបងប្អូនហ្នឹងបាយហើយទាញព្រាក្រឹបក្រឹបនៅស្រុកខ្មែរហ្នឹងណាដើរអាងទៅអត់ទេមើលកន្លែងណាមាននារីនារីស្អាតស្អាតហ្នឹងប្រុសប្រុសអ្នកខ្លះជិះម៉ូតូមួយថ្ងៃមកយប់ហ្នឹងរំបាយជិត30កន្លែងជិះមួយកន្លែង5នាទីទៅមួយកន្លែង5នាទីទៅចុះស៊ូមួយកន្លែងទាំងអស់នេះមានដែរសុំច្បាប់ពីណាតើឆ្លើយមកសុំច្បាប់ពីណាហើយបើនៅទូទាំងប្រទេសប្រទេសខ្មែរទាំងអស់ដែលណាដែលចូលឆ្នាំក្នុងបន្ទប់ចូលឆ្នាំនៅផ្លូវទាំងអស់ហ្នឹងណានៅវត្តក៏នៅផ្លូវដែរនៅក្នុងវត្តនៅក្រៅវត្តភូមិមួយជួបកាពី3កន្លែងនៅតាមផ្លូវគ្រាន់តែគេចាក់ធុងបាសរំមែនទេបើនិយាយអំពីសុំច្បាប់ហ្នឹងណាមិនបាច់ចូលឆ្នាំទេបាច់ចូលឆ្នាំទេឈួតបន្តែល្អព្រៃជំនិតអាកន្លែងនេះណាវាជាសញ្ញាឲ្យឃើញថារដ្ឋាភិបាលសម្រាមកាពីសម្រាមនេះដែលខ្ញុំនិយាយថាក្រមគណៈបកប្រជាជនអ្នកដឹកនាំគួរក្បាលកថាបងប្អូនត្រូវពីមុនបងប្អូននិយាយមកសតាសតាអេសោនតារាជាថាតាប្រទេសតាប្រដាសសោនតារានិយាយថាហ៊ុនបងសែងស្មៅគរៀមបងបោកប្រជាជនបើបងប្អូនអត់ឆ្លងកាត់រូបភាពជាក់ស្ដែងអត់ដឹងស្រាប់តែបងប្អូនឆ្លងកាត់រូបភាពជាក់ស្ដែងទៅបាត់ដឹងថាអូយលោកគ្រូនិយាយនឹងប៉ិតមែនណាប៉ិតមែនបោកមែនតែស្អីចេញជាបន្តបន្ទាប់មកតែខ្លះដំបងប្រឆាំងតើឥឡូវខ្ញុំនិយាយទៀតហ៊ុនសែនណាគូក្បាលកថាហើយខ្ញុំធ្លាប់និយាយកថាគេទោះជាស្អាតយ៉ាងណាក៏ដោយលើកលែងតែគេសម្ដែងឲ្យយើងមើលទេគេសម្ដែងទាញចំណាប់អារម្មណ៍ 1% ប៉ុន្តែខ្ញុំនិយាយថាកថាទោះជាស្អាតយ៉ាងណាក៏ដោយក៏គេមិនដែលយកដាក់ស៊ុបហូបដែរបងប្អូនគេដាក់តែលីមុកហើយនឹងទឹកនោមទេតែប៉ុណ្ណឹងលីមុកឲ្យទឹកនោមហើយតួនាទីរបស់កថាគឺតែប៉ុណ្ណឹងលីមុកឲ្យទឹកនោមបើសិនជាណែមេដឹកនាំខ្មែរមានខួរក្បាលកថាមានន័យថា
វាមានតែពូពេញសម្រាប់តែលូទឹកស្អុយនិងសម្រាមនឹងវាការពារលូទឹកស្អុយឲ្យសម្រាមនឹងវាទៅជាអ្នកបោះសម្រាមចោលផ្ដេសផ្ដាសបណ្ដែតពេញក្រុងភ្នំពេញវាទៅជាស្របច្បាប់ឯចំណែកអ្នកដែលទៅលើកទឹកចិត្តប្រជាជនកុំឲ្យចោលសម្រាមលើកទឹកចិត្តប្រជាជនឲ្យស្រឡាញ់អនាម័យឬនៅសង្គពួរវាទៅជាខុសច្បាប់អត្តាតែកន្លែងនេះប្រិយមិត្តមើលទៅប្លែកបាទខ្ញុំបញ្ជាក់ថាចុំអញនឹកឃើញសំដីទៅវិញសំដីអីហ่ะសំដីសូនតារានិយាយប៉ិតមែនណាប៉ិតតាមអីលេលោកគ្រូថាណែនិមេដឹកនាំក្បែរគ្រូក្បាលកថាោដាក់សម្រាមណាលេមិនក៏អញ្ចឹងហែងមិនឃើញទេវាទៅនេះគេធូរដូចមួមគេធូរដូចបេសកកម្មណាគេទៅដូចអូគេបេសកកម្មទៅទាញផ្លាកយុវជនចាញ់គេទៅដោះរោងគេទៅទាញហើយអាផ្លាកសិតកំប៉ុងទឹកសុទ្ធបងប្អូនសិតកំប៉ុងទឹកសុទ្ធណាខ្ញុំចាយបាត់ពិសោធន៍រឿងមួយរឿងប៉ិតហើយបើមានកូនសិស្សខ្ញុំលើនេះកូនសិស្សខ្ញុំធ្វើជាសាក់សៃកូនសិស្សខ្ញុំរាប់រយអ្នកធ្វើជាសាក់សៃកាលខ្ញុំនៅជាព្រឹទ្ធបុរសមានបងប្អូនខ្លះក៏អត់យល់ពាក្យហ្នឹងបងប្អូនអ្នករៀននៅមហាវិទ្យាល័យក៏អត់យល់ប៉ុន្តែបើនិយាយខ្លីនិយាយនាយកមហាវិទ្យាល័យកាលខ្ញុំនៅជានាយកមហាវិទ្យាល័យនៅសាកលវិទ្យាល័យមួយក្នុងក្រុងភ្នំពេញខ្ញុំនៅក្នុងពិធីទទួលសញ្ញាបត្ររបស់និស្សិតនៅក្នុងសាកលវិទ្យាល័យវាមានមហាវិទ្យាល័យច្រើនមហាវិទ្យាល័យខ្ញុំឈ្មោះថាមហាវិទ្យាល័យវិទ្យាសាស្ត្រអប់រំមានភាសាអង់គ្លេសភាសាអន្តរជាតិនិងផ្សេងពាក់ព័ន្ធទៅនឹងវិស័យអប់រំវប្បធម៌ទូទៅអញ្ចឹងទៅនៅខ្ញុំនាយកមានមហាវិទ្យាល័យពាណិជ្ជកម្មមហាវិទ្យាល័យគ្រប់គ្រងមហាវិទ្យាល័យទេសចរមហាវិទ្យាល័យនៃ IT អីផ្សេងណាគេប្រកួតស្តង់គេហៅថានៅសាកលវិទ្យាល័យហ្នឹងនាយកគេឲ្យទីធ្លាហ្មងគេឲ្យទីធ្លាមកមហាវិទ្យាល័យមានមួយហើយប្រកួតការតុបតែងឆាកប្រកួតការតុបតែងឆាកឆាកទាំងអស់ឆាកទាំងអស់គឺចំណាយលុយណាប្រមូលលុយជាមួយគ្រូផងប្រមូលសិស្សផងហ្នឹងដើម្បីប្រកួតគ្នាសម្រាប់គ្នាតែងឆាកតាមមហាវិទ្យាល័យណាມັນក្រោម4ទៅ500ដុល្លារបងប្អូនគ្រាន់តែថ្លៃផ្កាព្រោះត្រូវជួលគេអាផ្កាកុលាបផ្កាហ្នឹងគេជួលគេយកមកចាក់គេកាត់អក្សរគេដាក់ពន្លឺដាក់អីណាខ្ញុំប្រាប់មួយដឹងសូនតារាធ្វើអីនេះខ្ញុំធ្វើអស់តែ20ដុល្លារក្នុងកំឡុងគេធ្វើអស់ចន្លោះពី400ទៅ500ដុល្លារខ្ញុំថាចឹងបងហើយមានគ្រូនឹងសូដឹងហើយយើងកុំប៉ះពាល់យើងគ្រាន់ថាអញ្ចឹងអ្នកដឹងក៏ដឹងអ្នកថាបោកក៏ថាទៅតែខ្ញុំនិយាយជាសាធារណៈទៅហើយខ្ញុំមានការពិតផុសតាំងមានវីដេអូខ្លាចគេលុបចោលឡំហ្នឹងខ្ញុំធ្វើអស់តែ20ដុល្លារបងប្អូនម៉េចនេះហើយកូនសិស្សខ្ញុំមកចូលរួមទាំងអស់អ្នកវេនព្រឹកអ្នកវេនថ្ងៃអ្នកវេនយប់ដឹងខ្ញុំធ្វើឲ្យខ្ញុំធ្វើពីសកៃដងហើយនឹងកាក់អំពៅតាវេទិការបស់ខ្ញុំតែងអក្សរខ្ញុំធ្វើពីសកៃដងទាំងអស់សកៃដងឯកាអំពៅណាខ្ញុំប្រាប់កូនសិស្សខ្ញុំឲ្យទៅឲ្យកន្លែងអាកន្លែងកាអំពៅកន្លែងគេកាន់ទាំងអំពៅហ្នឹងគេចោលអាកំណោសម្រាមហ្នឹងណាខ្ញុំថាឲ្យទៅសុំគេមកតែលោកគ្រូយកអីថាយកមកក្រោយខ្ញុំបញ្យល់មកគេយកអាកាអំពៅហ្នឹងមកហើយសកៃដងអាកន្លែងគេលក់ដងហ្នឹងគេបោះចោលហើយគេថាចុំអានោះគួតទេថាលោកគ្រូខ្ញុំមកយកមកឆាកទាំងអស់បងប្អូនខ្ញុំធ្វើតែពីសកៃដងអក្សរខ្ញុំកាត់សកៃដងឯកាអំពៅបាត់កាវឯងខ្ញុំដាក់ចឹងទៅសកលវិទ្យាល័យប្លាប្លាប្លាហ្នឹងណាមហាវិទ្យាល័យផ្សេងទៅសម្រាមសុទ្ធហើយស្អាតសម្រាមខ្ញុំតែងរូបមួកខ្ញុំដាក់អក្សរខ្ញុំផ្កាហើយផ្កាស្អាតជាងគេទៀតខ្ញុំនិយាយរឿងផ្កាស្អាតជាងគេសេរីផ្កាសិផ្កាកុលាបដូចគេ
ការសម្រាមដែរមិនចឹងធម្មតាយើងមិននៅមហាវិទ្យាល័យផ្សេងផ្សេងទៀតណាមហាវិទ្យាល័យផ្សេងផ្សេងទៀតគេវា3មហាវិទ្យាល័យ4មហាវិទ្យាល័យគេមិនតែងប្រកួតគ្នាហើយគេមិនជួលផ្កាគេមិនដោតអាគេចាក់អាស្នោសើមហ្នឹងហើយផ្កាគេមិនបោចគេយកតែល្អល្អថាយកល្អល្អអញ្ចឹងគេចោលអាកតិចកតិចហ្នឹងខ្ញុំឲ្យកូនសិស្សខ្ញុំអត់បាច់ទៅញទុកតើបអាកតិចដែលគេចោលហ្នឹងអាកតិចគេស្រស់ស្រស់តែបងអូនកតិចអាគេចោលយកទៅចាក់ក្រងយកទៅចាក់ក្រងហើយយកទៅបាច់រួយឲ្យដូចឥណ្ឌាដូចព្រះឥណ្ឌាដូចគេធ្វើហើយមុខពេញរឿងអស់ចាថ្ងៃទៅទទួលសញ្ញាបត្រអត់មាននិស្សិតណាដែលមិនទៅថតកន្លែងខ្ញុំនិស្សិតផ្សេងទៀតអាចរំលងកន្លែងផ្សេងទៀតប៉ុន្តែគ្រប់និស្សិតមហាវិទ្យាល័យទាំងអស់ទៅថតអាកន្លែងខ្ញុំវាអស់ចាត្រង់ឯងវាអស់ចាត្រង់ចម្បើងនៃសកៃដងខ្ញុំធ្វើទៅជាឆាកមួយខ្ញុំធ្វើទៅឆាកមួយតើនិយាយមែនកាលខ្ញុំនៅជានាយកមហាវិទ្យាល័យមួយប៉ុន្តែដោយសារមានរឿងនយោបាយអានឹងវាត្រូវសោនរាចូលក្នុងបញ្ជីខ្មៅបាច់សង្ស័យមិនឆ្ងល់ទេរឿងថានៅក្នុងស្រុកខ្មែរសោនរាជាបញ្ជីខ្មៅគ្រប់សកលវិទ្យាល័យណាអានឹងគឺមិនឆ្ងល់ទេវាជាការពិតហើយបើសិនជាសោនរាណែនៅក្នុងស្រុកខ្មែរអត់មានបញ្ជីខ្មៅអានឹងបានចាំសួរបើថាសោនអេលោកគ្រូហើយចុះសោនរាមិនក៏ឋិតក្នុងបញ្ជីខ្មៅគ្រប់សកលវិទ្យាល័យទាំងអស់ក្នុងក្រុងភ្នំពេញនិងទូទាំងប្រទេសកម្ពុជាទាញតពួកដាក់ឥឡូវហើយមិនឃើញរាល់ថ្ងៃទេហើយបើថាអេសោនរាអាមិនក៏អត់ឋិតក្នុងបញ្ជីខ្មៅនៅក្នុងសកលវិទ្យាល័យហើយនៅធ្វើនាយកនៅសាលានឹងទៀតអានឹងគេថាអូអានឹងបានយើងត្រូវដាក់សំណួរព្រោះវាអស់ចាពេកមែនទេហ៊ុនសែនចិត្តទលាយមែនទេហ្មងចិត្តទលាយមែនទេហ្មងហើយរឿងនេះខ្ញុំជឿថាបើមានកូនសិស្សខ្ញុំនៅទីនេះគាត់ដឹងហើយគាត់ថាលោកគ្រូការពិតមែនមែនកូនសិស្សខ្ញុំក៏ដោយអ្នកទទួលសញ្ញាបត្រចំនួននឹងរាប់ពាន់អ្នកណែនម្នាក់អ្នកខ្លះអត់ដឹងថាអូភ្ញាក់ព្រឺទេទើបស្ដាប់វីដេអូខ្លះចង់ចូលមកជាសោតារាគណៈបព្វជិជនខ្លះគាត់ទទួលសញ្ញាបត្រចំនួននឹងដែរអូអេអញមានរូបថតមួយទេតើវិញអារូបថតឆាអានេះផ្ទាំងតាំងពីពណ៌មួយសរសេរទៅធ្វើតុបតែងពីការអំពើហើយនឹងសកៃដងអាហ្នឹងបោះអាឆ្កែរត់ចោលស្រុកសោតារានេះអញទៅហៃរូបថតចោលហ្នឹងហេប្រយ័ត្នមានអ្នកទទួលសញ្ញាបត្រចំនួននឹងកុំទៅហៃរូបថតចោលអាហ្នឹងកំណត់ឆ្នៃប្រឌិតនេះកំណត់ឆ្នៃប្រឌិតទោះជាសម្រាមណាគោវាទៅជាមាសបានដែរប៉ុន្តែបើសិនជាមានដឹកនាំគួរក្បាលកថាទោះជាមាសគោវាជាកថាដែរតែប៉ុណ្្នឹងឯងអញ្ចឹងអាកន្លែងនេះគ្រាន់តែជាសាក់សីជាភ័ស្តុតាងមួយដែលខ្ញុំបញ្ជាក់ថាយើងថាហ៊ុនសែនណានឹងមានដឹកនាំខ្មែរគួរក្បាលកថាហ្នឹងវាអត់ខុសទេហើយយើងកុំតូចចិត្តបងប្អូនខ្ញុំនឹកដឹងទុកមុនណាគ្រាន់ខ្ញុំបាត់និយាយខ្ញុំខ្លាចបាក់ទឹកចិត្តយុវជនព្រោះយុវជនខ្ញុំដែរស្គាល់ទេថ្ងៃដែលខ្ញុំនិយាយថាហ៊ុនសែនរើសយកកំពង់សោមហើយយុវជនរើសយកលូទឹកស្អុយណាខ្ញុំដឹងមុន 100% ខ្ញុំដឹងមុន 100% ខ្ញុំនិយាយទៅកាន់មិត្តភ័ក្តិខ្ញុំផ្សេងផ្សេងទៀតអ្នកនៅក្នុង Facebook នេះណាអ្នកក្នុង Facebook នោះខ្ញុំនិយាយមកនិយាយតាមឆាតក៏និយាយតាមសារធម្មតាក៏និយាយខ្ញុំថាអេលោកគ្រូការពិតគឺថានិស្សិតនឹងធ្វើអាកម្មវិធីនឹងនៅនេះមែនណាយុវជនណាខ្ញុំថាអានឹងព័ត៌មានចុះផ្សាយប៉ុន្តែខ្ញុំប្រាប់ថា 100% ណាពួកសន្តិសុខពួកណែពួកផ្សារពួកស្អីគេហៅថាប្រជាការពារនឹងនឹងទៅរុះរើចេញហើយគេថាវាមិនដាល់លោកគ្រូពួកនឹងគេបោចមុនសាលាក្រុងគេលើកទឹកចិត្តគេកាយខ្ញុំថាអានឹងវាផ្សេងឥឡូវចាំមើលបើមិនជឿឥឡូវណាសំដីសោតារាស័ក្តិសិទ្ធិមកអញ្ចឹងបានតែខ្ញុំថាបើចំពោះគណៈបកសង្គ្រោះជាតិខ្ញុំជាសម្រាម
បំរើចុះថាមិនដល់សម្រាមទេថាជាអ្នកបំរើដល់ស្មោះត្រង់ជន់កប៉ិកកប៉ុងកប៉ុងប៉ុន្តែបើសម្រាប់គណៈបកប្រជាជនណាការគិតរបស់គណៈបកប្រជាជននឹងហ៊ុនសែនគឺនៅលើបាតដៃសន្តិរាទេឥឡូវភ្លឺភ្នែកស្រាប់តែស្អែកម្សិលមិញខ្ញុំអត់បានផ្សាយផ្ទាល់ជាប់ទៅប៉ុនគេស្រាប់តែស្អែកឡើងឃើញគេចុះផ្សាយមែនពួកម៉ាក់អ្នកដែលខ្ញុំនិយាយនឹងផ្ញើរូបនឹងមកឲ្យខ្ញុំសើចមកផ្ញើរូបគេរស់គេទៅរស់អារោងនេះណាខ្ញុំសើចមកគេថាមិត្តភក្តិខ្ញុំថាអេតារាអីនោះគាត់ថាតារាអីនោះភ្នែកទឹបដូចមើលដឹងជោគវាសនាមុនហ្នឹងមុនគាត់បង្អែបខ្ញុំគាត់ថាល្មមទៅធ្វើគ្រូទាយតារាអើយដូចសាកសិតមែនតារាអីថាពួកហ្នឹងណានឹងទៅទាញទាញមែនខ្ញុំម្សិលមិញខ្ញុំអត់ផ្សាយខ្ញុំមានឈឺចាប់អីទេខ្ញុំអត់ឈឺចាប់ទេអមិនចឹងតែខ្ញុំនឹងកាយមុនបងប្អូននៅប្រទេសកម្ពុជាណានរណាក៏ដាក់ឲ្យតែលូតជាងហ៊ុនសែនណាកុំច្រឡំណាខ្ទេចទាំងអស់ខ្ទេចទោះបីជាមានគំនិតលើហ៊ុនសែននិងក្រុមគ្រួសារហ៊ុនសែនតែបន្តិចណាហ៊ុនសែនលើកដំកើងតែនរណាដែលថ្វាយបង្គំគាត់ទេអ្នកណាដែលមានគំនិតមើលទៅថាអាចដឹកនាំមានប្រជាប្រិយភាពជាងកូនគាត់ចៅគាត់ពុជពងវងតកូលគាត់ណាគាត់កំតិចគ្រប់រូបភាពសំបីតែយុវជនដែលដាក់ណែលើកទឹកចិត្តមនុស្សឲ្យស្រឡាញ់អនាម័យហ្នឹងទៅគាត់ហ្នឹងហើយមានមើលក្នុងហ្នឹងឈ្មោះអីទេបាទខ្ញុំមិនប្រាប់មិត្តភក្តិខ្ញុំទេហើយ5នាក់ខ្ញុំគាត់ជជែកមើលខ្ញុំរឿងហ្នឹងមានអ្នកសាកសីខ្ញុំនិយាយការពិតណាក្នុងនេះមានសាកសីហើយ5នាក់ហ្នឹងណាផ្ញើរូបហ្នឹងមកខ្ញុំទាំងអស់ផ្ញើថាអេខ្លះហៅលោកគ្រូមានខ្លះពួកម៉ាក់ហៅតារាខ្លះហៅលោកគ្រូថាលោកគ្រូណែដូចជូកលៀងខំមិញឈុតដូចទេវតាខ្ញុំថាទេខ្ញុំមិនទេព្រោះខ្ញុំដឹងតើបងប្អូនថាទេមិនដឹងនឹងខ្ញុំថាអាតូបណែអារោងរបស់យុវជនណាទៅមិនរួចទេហើយយើងថាហេខ្មាស់ហាបើលោកគ្រូដឹងហាមិនក៏មិននិយាយគួតខ្ញុំជាអ្នកលើកទឹកចិត្តមនុស្សបើខ្ញុំនិយាយអញ្ចឹងពួកនឹងធ្វើមិនកើតហើយមិនបានបើសិនជាខ្ញុំនិយាយទុកមុនណាហាបើសិនជាខ្ញុំនិយាយទុកមុនទី1ខ្ញុំបាក់ទឹកចិត្តយុវជនគូគ្នាមិនហ៊ានធ្វើអានេះមិនឆឹងទី2មិនជាផោះតាមបញ្ជាក់ថាហ៊ុនសែននឹងគូក្បាលសម្រាមមែនយអត់ព្រោះខ្ញុំចង់ឲ្យធ្វើអញ្ចឹងអេមែនខ្ញុំចង់ឲ្យឃើញអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនវាឃើញជាក់ស្ដែងហើយចាំមកប្រាប់ខ្ញុំវិញហើយបានថ្ងៃនេះខ្ញុំយកមកនិយាយខ្ញុំនិយាយខុសទេណាខ្ញុំថានឹងធ្វើអត់បានទេធ្វើអត់បានទេពីព្រោះដែរណាវាពាក់ព័ន្ធជាមួយនឹងការដែលមើលទៅរដ្ឋាភិបាលអាប់អោនប៉ុន្តែមានប្រយោជន៍អញ្ចឹងសរុបសេចក្តីមកណាឲ្យតែមានប្រយោជន៍ដល់ជាតិមែនទេទោះបីជាត្រូវយ៉ាងណាក៏ដោយមានតម្លៃខ្ពង់ខ្ពស់យ៉ាងណាក៏ដោយរងចាំតែសម្ដីហ៊ុនសែនមួយគត់មិនស្រួលទាល់តែហ៊ុនសែនធ្វើបណ្ដាណាសម្រាប់នេះបើយើងធ្វើបានទេណាប្រិយមិត្តមិនស្រួលទេណាបងប្អូនឬសម្រាប់ខុសច្បាប់ទេណាតែចោលអត់អីទេហេតុអីថាយើងទាល់តែក្រុមហ៊ុនមនីឬបានស្របច្បាប់មិនស្រួលបើមិនជឿបងប្អូនសាកមើលសុកស្រាប់ចូលទៅក្រុងនៃកំពង់សោមក្រុងអីមានមនុស្សមកក្រុងពាក់អាវដល់ឬសម្រាប់មើលមិនបលិះហៅគាត់សួរធ្វើអីអាធ្វើអីធ្វើអីទៅបងប្អូនចូលឬសម្រាប់កោវត្តមើលសាកមើលនេះបងប្អូនយុវជនអាចចូលសម្រាប់វាអត់មានច្បាប់មិនបលិះសន្តិសុខគេហៅសួរណែណែឲ្យធ្វើអីណែខ្ញុំឬសម្រាប់សម្អាតអនាម័យណាហើយមានច្បាប់អត់មករើសសម្រាមនឹងថាវាទៅជាចេះបើថាយើងដាក់ក្របបែកគេទៅហ្នឹងចាំមានច្បាប់ឥឡូវខ្ញុំសរុបទៅណាថាបញ្ជាក់ថាហ៊ុនសែនគូក្បាលកថាហើយបើចូលឆ្នាំសុំច្បាប់មកប្រទេសកម្ពុជាបងប្អូននេះចាប់ពីថ្ងៃហ្នឹងតទៅបងប្អូនជិះតាមផ្លូវយប់ហ្នឹងកំពុងឥឡូវ
ចប់សូនតារាជីដើរលេងក្រុងភ្នំពេញតាមរោងចក្រក្រោយអត់មានកន្លែងណាដែលអត់មានគេធ្វើកម្មវិធីទេហើយកម្មវិធីគេចង់បើកបងគេដាក់គេស្រោចទឹកគេរំដាក់ផ្កាដៃណាអានឹងទៅសុំច្បាប់ពីណាឈួតបាត់ទៅដោយសារតែហ៊ុនសែនចង់កំទេចហើយមានខួរក្បាលសម្រាមហើយវាលោតជាងហ៊ុនសែនខ្ញុំសូមជម្រាបទៅឥឡូវនេះអ្នកដែលមានដោយសារហ៊ុនសែនហ៊ុនសែននឹងយកវិញក្រន់តែអ្នកនោះថ្វាយបង្គំហ៊ុនសែនទេហ៊ុនសែនទុកនេះនេះក្រមយុវជនក៏ដោយហ៊ុនម៉ាណីដែលទៅលើកថ្វាយបង្គំទូលណាលើកទៅទូលក្រមគ្រួសារហ៊ុនសែនតាមរយៈទៅធ្វើសង្គ្រាមធ្វើអីផ្សេងផ្សេងណាអានឹងដោយសារបងប្អូនណាដាក់ខ្លួនឯងជាអ្នកបំរើការពារត្រកូលហ៊ុនទេហើយបើបងប្អូនលូតជាងត្រកូលហ៊ុនមកបន្តិចមើលទៅលេចធ្លោជួយសង្គមអានឹងក្បត់ជាតិហើយមើលរូបភាពសម្រាមគឺជាគំរូអញ្ចឹងបានជឿខ្ញុំសរុបសេចក្តីមកថាចោលសម្រាមចោលសម្រាមវាទៅជាស្របច្បាប់អារឹសសម្រាមវាខុសច្បាប់ត្រូវសុំច្បាប់ចោលណាបងប្អូនជឿសារមើលទៅរឹសសម្រាមបលិះតាមសួរហែងមកធ្វើអីហែងមកធ្វើអីណាអានឹងអញ្ចឹងហើយខួរក្បាលមេដឹកនាំដែលមានខួរក្បាលសម្រាមគឺការពារសម្រាមហើយខ្ញុំបានដឹងជាមុនខ្ញុំបានជជែកជាមួយមិត្តភក្តិខ្ញុំជាច្រើនពាក់ព័ន្ធនឹងអានឹង5រូបហើយគាត់មានការស្ញប់ស្ញែងគាត់ថាលោកគ្រូមើលអានឹងត្រូវខ្ញុំថាមិនមែនខ្ញុំមើលត្រូវទេដោយសារតែបងប្អូននឹងអត់ស្គាល់កញ្ញារបស់រដ្ឋាភិបាលហ៊ុនសែនខ្ញុំថាអារួមឆាកនឹងណាគឺរៀបមិនបានទេគេនឹងរុះហើយក្រាន់តែរុះភ្លាមគេផ្ញើរុះមកខ្ញុំសើចខ្ញុំគ្មានទៅកើតទុកអីទេខ្ញុំចង់ឲ្យបងប្អូនភ្លឺភ្នែកខ្ញុំថាអានឹងវាអញ្ចឹងបើខ្ញុំថាមុនគឺបំបាក់ស្មារតីរបស់បងប្អូនហើយវាអត់ឃើញពិតវាថាតើរដ្ឋាភិបាលពិតជាកថាមែនអត់ការពិតស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់កឹមវិសនាកើតគូក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តព្រៃឈ្មិតឥឡូវនេះបាទយើងឈានចូលចប់របៀបវរៈទី1យើងឈានចូលទៅចប់របៀបវរៈទី2គឺការបកស្រាយប្រធានបទយើងឈានចូលទៅរបៀបវរៈទី3គឺសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងព្រៃឈ្មិតណាឈប់ឆ្ងល់ចាប់ហើយ share វីដេអូនេះនេះទេបត់មកស្រាប់នឹងកុំហងឈប់ឆ្ងល់អារឿងថាហេមើលទៅហេតុអីគ្រាន់តែចូលឆ្នាំសោះឲ្យគេទៅរស់រងអាយុវជនហ្នឹងខ្ញុំនិយាយមិញនឹងហើយ share វីដេអូនឹងទៅបងប្អូនស្ដាប់ទៅគាត់ថាអឺអញ្ចឹងសោះលោកគ្រូព្រមនិយាយពីមុនមកណាខ្ញុំនៅក្នុងសង្គមបើនិយាយទៅប្រឡូកនៅក្នុងសង្គមណាច្រើនហើយនៅស្រុកខ្មែរនៅក្នុងសង្គមយុវជនក្នុងសង្គមនិស្សិតក្នុងសង្គមអង្គការក្រៅរដ្ឋាភិបាលនៅក្នុងសង្គមគណៈបកនយោបាយហើយខ្ញុំស្គាល់កញ្ចៅកញ្ចៅអាញាធររបបហ៊ុនសែនច្បាស់ណាស់អត់មានកិច្ចផុតទេអាចចំណុចនឹងបានជាទូរទស្សន៍សនតារាតែងតែនាំមុខគណៈបកទូទូគណៈបកប្រជាជនជិះបងប្អូនណាវាជាការផ្លាស់ប្ដូរផ្នត់គំនិតថ្មីដែលមិនដែលមាននៅក្នុងគណៈបកប្រជាជនហេតុអីទូរទស្សន៍គណៈបកប្រជាជនប្រមាណបូកទាំងវសុអី50ពុះមែនទេមានប្រជាជនគ្រប់គ្រងពីមុនមកឥឡូវយើងស៊ូមើលមានណាគេទៅចាប់អារម្មណ៍អត់ទេដោយសារអីវាគឺជាព័ត៌មានប្រឌិតមិនពិតផាត់ម្សៅលៀបពណ៌ឯការពិតគឺស្ថានភាពនៅខាងក្រោយខ្នងរបស់ហ៊ុនសែនអុកគូតទៅហើយអញ្ចឹងបានជាខ្ញុំប្រើពាក្យវោហារស័ព្ទមួយថាមែនទេចានឧត្តមស្រាតខោហ៊ុនសែនហ្នឹងហើយស្រាតខោហ៊ុនសែននេះគឺបំភ្លឺនៅឲ្យភ្លឺឲ្យឃើញនៅអ្វី
ដែលបងប្អូនងងឹតហើយមើលអត់ឃើញថាហ្នឹងវាអញ្ចឹងឥឡូវ5នាក់ហ្នឹងណែខ្ញុំនិយាយទៅទទួលស្គាល់ហើយហើយខ្ញុំនិយាយរឿងខ្ញុំធ្វើតាំងពីពណ៌ផ្ទាំងតាំងពីពណ៌មួយណែដែលស្អាតអាចនិយាយថាស្អាតដែលខ្ញុំធ្វើអំពីកាអំពៅនិងសកៃដូងហើយនឹងផ្កាកតិចផ្កាដែលគេបោះចោលហ្នឹងណាមានបងប្អូនគាត់ស្គាល់ហើយចាំទាំងសិស្សរាប់ពាន់នាក់នៅក្នុងឆ្នាំហ្នឹងតែជាឆ្នាំបើតាមខ្ញុំគិតបើតាមខ្ញុំឆ្នាំចាំគឺឆ្នាំ2011ឬ2012ហ្នឹងហើយអាចថាឆ្នាំ2012មើលទៅបាទឆ្នាំ2012ថាចាំទៅចុះបាទអញ្ចឹងប្រិយមិត្តយើងឈានចូលទៅដល់វគ្គសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងចម្រើនសុវណ្ណតីបាទតាកញ្ចាស់អាងុកវាងហ៎យូនរងវិញ្ញាណខណ្ឌសវណ្ណបាទទេវបុត្រមុខស្រស់លោកគ្រូសំដីតឹបសំលេខឆ្នោតអេអានឹងអត់ដឹងទេបាទទីនិយាយអញ្ចឹងដូចទេវបុត្រមុខស្រស់ទេលោកគ្រូនិយាយអញ្ចឹងបកកែមើលស្អែកឆ្នោតចេញស្អីអានឹងតខ្ញុំខ្ញុំនិយាយអញ្ចឹងខ្ញុំមិនតន់ងាប់ឯណាណាខ្ញុំបើយើងនិយាយអារបស់កតុយលេខអានឹងកឡុកខ្ញុំមើលមិនដឹងទេខ្ញុំមើលដឹងតែចរិតហ៊ុនសែនមួយគាត់ខ្ញុំមើលដឹងហើយបើមានប្របាកបងប្អូនសារជាតិជនផ្ដាច់ការនៅលើពិភពលោករូបមន្តអត់ខុសគ្នាទេហើយហ៊ុនសែនណាគាត់ចាស់កម្រិលក៏មានឯថ្មីទេបើបងប្អូនតាមដានទូរទស្សន៍សូនតារាណាគឺឃើញហ៊ុនសែនលើកគោកមករហូតដល់បងប្អូនតាមដានយូរយូរទៅចែកបងចែកប្អូនចែកពូមីងមានណាគឺគាត់តែឃើញហ៊ុនសែនចេញកន្ទុយខ្វាក់ហ្មងយើងមិនបាច់ស្ដាប់សូនតារាទៀតទេមែនទេមិនបាច់ស្ដាប់មិនថាទេចាំស្អែកមើលលោកគ្រូនិយាយថាម៉េចល្ងាចនេះយប់នេះមិនបាច់ទេយើងដឹងថាអូមិនស្រួលមានបងប្អូនវិនិច្ឆ័យត្រូវមិនខ្ញុំនិយាយមែនមែនទេដូចអានីសាលុនអាលីសាលូណាអីហ្នឹងដូចជាខ្មែរអង្គរខេមបូឌាអីហ្នឹងមិនស្រួលគាត់ថាមែនលោកគ្រូមែនណាតាំងពីខ្ញុំស្ដាប់លោកគ្រូទៅស្រាប់តែថ្ងៃមួយហ៊ុនសែននិយាយមកខ្ញុំថាអញ្ចឹងដល់យប់ឡើងទៅផ្ទៀងជាមួយលោកគ្រូមែនអើអាហ្នឹងវាអញ្ចឹងមែននេះប្រិយមិត្តចេះវិនិច្ឆ័យចេះឃើញហ៊ុនសែនស្រាប់ដោយខ្លួនឯងអញ្ចឹងបើថាឯសនតារាទៅឲ្យទាយរឿងកតុយលេខរឿងឆ្នោត3 4លេខឯហ្នឹងអត់ទេគ្រាន់តែថាអញ្ចឹងសនតារាមើលកញ្ចៅហ៊ុនសែននិងរបបហ៊ុនសែនធ្លុះហើយខ្ញុំថាខុសទេខ្ញុំថាខុសទេបាទអានឹងគឺអញ្ចឹងឯងមានមិត្តភ័ក្តិនិងមានអ្នកមើលនៅទីនេះជាសាក្សីម៉ាលូណារិនលូណារិននេះគាត់ជាសាក្សីហើយគាត់ថាខ្ញុំមែនទេបាទអាម៉ាដាបាទសុស្ដីអាម៉ាដាគាត់ថាបាទ That's true នៅរដ្ឋចម្ប៉ាលោកគ្រូពលរដ្ឋយល់សពបីសាច់ទេអូអានឹងគឺបាទជាទស្សនៈរបស់ខ្លួនទីដាហ៊ុនសែនជាមនុស្សដូចតែយើងអញ្ចឹងហេខុសយើងហ៊ុនសែនបើយើងនិយាយថាមនុស្សដូចតែយើងជាទូទៅច្បាប់ធម្មជាតិគឺដូចគ្នាប៉ុន្តែបើសិនជាថាហ៊ុនសែនដូចសូនតារាគឺខុសត្រង់ណាស្បែកមុខរលោងអត់ជ្រួញជ្រួញទេជ្រួញដែរសោចទៅតិចតិចបើនិយាយពីស្បែកមុខស្រស់បងប្អូនណាឈាមនៅលើគោកអត់មានមុខខ្មៅដូចយក្សក្រុនឈាមនិយាយពីស្បែកមុខបើនិយាយពីកម្លាំងរៀងសង្ហាឈរទៅគឺថាគ្រាន់តែទាស់ថាជាកូនអ្នកកសិករក្រីក្រស្រុកស្រែអត់មាននារីណាស្រឡាញ់តែតៃតែប៉ុណ្ណឹងឯងមែនទេបើនិយាយបើរៀងប្រៀបបើថាប្រៀបជាមួយបងប្អូនណាប្រៀបជាមួយសែមយុទ្ធរីប្រៀបជាមួយនឹងឡុងសកុនធិរៈអីហ្នឹងអាហ្នឹងគឺខ្ញុំអត់សង្ហាដល់ទេប៉ុន្តែបើថាប្រៀបជាមួយសម្ដេចតាជួណាសូនតារាហ្នឹងគឺសង្ហាដាច់ហ្មង
បើនិយាយពីរត់លបឿនក៏លឿនដើរក៏លឿនជំហរក៏សង្ហាហ្នឹងក្បាលពោះអត់មានអត់មានខ្សែក្រវ៉ាត់ទប់ចង្កេះខ្លាចទុនឆ្អឹងសូនរ៉ាត់មានគឺរហ័សរហួនដូចស៊ីដាន់គេច្រើនតែប្រៀបធៀបទៅនឹងគ្រីស្ទីនរ៉ូណាល់ដូបើតែខ្ញុំប្រៀបធៀបទៅស៊ីដាន់ពីព្រោះរឿងស៊ីដាន់អាយដលខ្ញុំចូលចិត្តគាត់បាទបើបងប្អូនខ្លះស្គាល់ទេកីឡាករថ្មីអេនិយាយរឿងកីឡាករនេះអ្នកឃើញដល់សម្ដេចតេជោទៀតតហុជំនាញខ្ញុំអត់ឯណាខ្ញុំសុំទោសបាទអត់មានតហុជំនាញទេខ្ញុំជំនាញខ្ញុំទៅស្រាត់ខោហ៊ុនសែនមួយទេបើតែនិយាយពីនេះពីនោះព្រោះឥឡូវនេះគឺបញ្ហាផ្សេងផ្សេងគាត់និយាយត្រូវមួយដែរខ្ញុំមើលទៅឃើញសម្ដេចតេជោគាត់និយាយរឿងកីឡាប្រដាល់ត្រូវចំណុចមួយដែលខ្ញុំស្ដាប់គាត់ទៅខ្ញុំផ្ទៀងខ្ញុំទៅមើលគាត់ថាកីឡាប្រដាល់នេះជួនកាលប៉ុះឯណាទោះតែដាក់ថៃសន្លប់បានខ្មែរឈ្នះអានេះខ្ញុំមើលទៅដូចមួយយ៉ាងដែរអានេះរឿងផ្ទាល់ខ្លួនរបស់ខ្ញុំឯណាខ្ញុំថាសម្ដេចតេជោនិយាយដូចត្រូវម្សិលមិញខ្ញុំមើលនៃប្រដាល់ខ្មែរប្រដាល់ខ្មែរហ្នឹងនីសុភីបាទឡុងសុភីនីសុភីប៉ះជាមួយថៃខ្ញុំមិនមែនអ្នកដាក់ពិន្ទុអីទេនិយាយថាខ្ញុំមិនមែនអ្នកដាក់ពិន្ទុអត់ចេះបច្ចេកទេសទេប៉ុន្តែបើតែខ្ញុំមើលទៅវាទៅជាថៃឈ្នះវាអត់ត្រូវពីព្រោះបើនិយាយអំពីការវាយជង្គង់ហើយនឹងការបោកកាត់ទ្វីតបារាលីនីសុភីដួលម្ដងមែនប៉ុន្តែការបោកកាច់ខ្ទប់រិញសកត់ណាបដាល់ថាម្នាក់សកត់ហើយវាយជង្គង់ចេញច្រើនគាត់ថាថៃវាទាត់ប្រយោលទាត់ពីចម្ងាយទាត់នឹងមិនត្រូវឲ្យឈ្នះទេទាត់ការពារកុំឲ្យនីសុភីចូលវាយជង្គង់តើណែនណាខ្ញុំមើលថាហ៊ុនសែននិយាយទៅនឹងដូចត្រូវដែរបើតែខ្ញុំមើលទៅខ្ញុំថានីសុភីនឹងមិនត្រូវចាញ់ណែមិនត្រូវចាញ់ទៅលើកដៃថៃឈ្នះទៅវិញវាអានឹងយើងកំកាន់ជើងមានកន្លែងខ្លះយើងកាន់ជើងថៃហើយយើងកាន់ជើងខ្មែរបើឡែងកន្លែងខ្លះមូលហេតុនៃកីឡាករថៃហ្នឹងនិយាយលេងតែហ្នឹងណាមួយសម្ដេចតែជួទៅចុះដែលវាទាត់នៃនីសុភីហ្នឹងដោយសារទាត់ការពីថាទាត់ការពីហ្នឹងមិនគួរបន្ទុកទេអាហ្នឹងនោះទាត់ធាក់ការពីកុំឲ្យចូលវាយជង្គង់សម្ដេចនិយាយត្រូវតែហ្នឹងមួយបាទខ្ញុំមើលទៅឯកភាពបាទឯកភាពគឺខ្ញុំអត់មើលទៅអត់ពេញចិត្តនៃគណៈកម្មការម្សិលមិញនេះឲ្យនីសុភីចាញ់ថៃអត់ត្រូវបាទអត់ត្រូវតែនឹងមួយមិនត្រូវហ្មងបាទចិនដាហនបាទដារ៉ា cute and smart young man បាទបាទកសិករស្មោះស្នេហ៍កំរងមើលអត់ឃើញមានបងប្អូនយើងថាមើលអត់ឃើញបុផានីខេននិងចេកីវងបាទយ៉ាងគួមើលអត់ឃើញមែនអីប្រិយមិត្តសូមចម្លើយតិចមកឆ្លើយម្នាក់សូមអាន3អ្នកមកថាឃើញឬក៏មិនឃើញពីព្រោះជំការនិយាយម្នាក់ឯងលោកគ្រូតើមានភាគរយប៉ុន្មានដែលពលរដ្ឋងើបក្រោកឈរ 100% នៅពេលណាដែលមានសញ្ញាមួយណាឥឡូវនេះវាបោះបើយើងនិយាយទៅវាអត់ទាន់រមុខឃើញទេអញ្ចឹងមុខនៅឯណាសំរងស៊ីវិលត្រឡប់ចូលស្រុកវិញហេតុនេះបានជាហ៊ុនសែនគាត់ខ្ទប់ណាបាននីសុភីឡុងសុភីហ្នឹងមិនដឹងទេគេដឹងអញ្ចឹងស្អែកមិនសិនមិនបងប្អូនទៅមើលវីដេអូនឹងវិញទៅមើលណាមែនទេយើងនិយាយអំពីពលរដ្ឋផ្ទុះនឹងដូចបោសអញ្ចឹងវានៅតែរកមុខទេមុខគឺអីសំរងស៊ីអញ្ចឹងបានជាហ៊ុនសែនខ្លាចសំរងស៊ីណាសំរងស៊ីជាមុខធ្វើឲ្យបោសធ្លាយប្រជាជននៅក្នុងប្រទេសកម្ពុជាគឺស្អប់ហ៊ុនសែនណាស់ដូចប្រជាជននៅក្នុងរបបប៉ុលពតស្អប់ប៉ុលពតអញ្ចឹងគ្រាន់តែវាដឹងធ្វើម៉េចវានៅក្រោមអំណាចនៃការគំរាមកំហែងសម្ពាធបាទគេឃើញគ្រប់គ្នាតើវិរៈសេតគុណខ្មែរបាទឃើញច្បាស់ហើយវិរៈសេតគុណខ្មែរឆៃអេងសុភិរិទ្ធសារ៉ាអ៊ុំ
ណាអ្នកថាមើលមិនឃើញចេះតែថាសារៈអ៊ំអូខេលើជាបន្តទៀតបាទប៉ារីស៊ូនខ្ញុំមើលឃើញបាទសរមរ៉ូបឺតនិងសុភ័ក្រកូនខ្មែរភត្រាផ្ទាត់ផ្លោកហ៊ុនសែនសរៃសីបាទប្រិយមិត្តចឹងយើងមានសំណួរបន្តទៀតបិទទ្វារបេះដូងត្រឹមអូនអ៊ូកយ៉ាឈ្មោះអីបើម្ដាយម៉េះបាទសូមបងប្អូនទាំងអស់កុំខឹងនឹងឆ្កែរបស់ហ៊ុនសែនបាទគាត់ជាច្បាស់ល្អអូនអ៊ូកបាទបេះដូងស្នែអូនអ៊ូកបាទសុភ័ក្រត្រានីឃើញច្បាស់លោកគ្រូបាទយ៉ាងគួឃើញហើយទេពបុត្រមុខស្រស់ហេងលីឃើញបាទឃើញលីអូហ៊ុនសែនហើយលោកគ្រូស្រាក់ខោហ៊ុនសែននៅថ្ងៃនេះតាភីសាន់2012មកទទួលលោកប្រធានរាប់លានអ្នកតែម្ដងបាទអានឹងបាទហ៊ុនសែនបងប្អូនណាគេសួរថាតើប្រជាជនបច្ចុប្បន្នប្រមាណភាគរយហើយសួរថានរណាគេដឹងច្បាស់ជាងគេហ៊ុនសែនហ៊ុនសែនដឹងច្បាស់ជាងនរណាទាំងអស់បើហ៊ុនសែនគាត់ស្រពេចស្រពិលថាគាត់នឹងខ្លាំងជាងសំរងស៊ីដោយមិនដឹងច្បាស់ណាថាសំរងស៊ីនឹងខ្លាំងជាងគាត់ណាគាត់មិនរំលាយទេគាត់ទុកបថុយបោះឆ្នោតសាកមើលទៅអាញ់ជាងគេដោយសារតែគាត់ច្បាស់ថាបបោះគឺចាញ់មកហើយបើសំរងស៊ីចូលស្រុកគឺហ៊ុនសែនចប់មកអញ្ចឹងបានជាហ៊ុនសែនថាដើម្បីឲ្យអាញ់នៅបន្តទៀតគឺតរតែខ្ទប់សំរងស៊ីនៅក្នុងកំឡុងក្រោយវាំងនូនខិតខំរកវិធីសាស្ត្រគ្រប់បែបយ៉ាងដើម្បីខ្ទប់សំរងស៊ីប៉ុន្តែមាត់ថារត់ចោលស្រុករត់ចោលស្រុកដូចនៅក្រោយវាំងនូនខិតខំរកវិធីជួលអាមេរិក5 6កន្លះលានដុល្លារនេះក្នុងមួយឆ្នាំដើម្បីទៅបញ្ចុះបញ្ចូលប្រសិទ្ធភាពអាមេរិកនឹងឲ្យគ្រប់គ្រងរបបគាត់ប៉ុន្តែមាត់ថាអាមេរិកអាខូចអញដកកូនចៅអញចេញពីអាមេរិកម្នាក់កូនខ្ញុំនៅអាមេរិកចៅខ្ញុំនៅអាមេរិកនឹងដកសញ្ជាតិនេះអាមេរិកកាំងទម្លាក់គ្រាប់បែកសម្លាប់ខ្មែរអានឹងមាត់ហ៊ុនសែនណាមាត់ហ៊ុនសែនប៉ុន្តែខាងក្រោយខ្នងនោះខ្ញុំនិយាយរឿងមួយពាក់ព័ន្ធជាមួយមាត់ហ៊ុនសែននឹងក្រោយខ្នងម្នាក់ឈឿនច័ន្ទនឹងអេងលីមបងប្អូនដែលឃើញនៃវីដេអូនៅក្នុង Facebook ដែររឿងគេហៅថាប្តីខ្លាចប្រពន្ធប្តីកាចគេធ្វើសម្លុតប្រពន្ធខ្ញុំមិនដឹងជាបងប្អូនអាចវាយ YouTube មើលឬក៏ណាយូរហើយតែជាជួនកាលវាចេញមកម្ដងមកកាលដែរនៅចតាយុនឡើងលើផ្ទះបាយជន់ទីម៉ានេះគេធ្វើសម្លុតប្រពន្ធណាគេស្ទឹកទៅសម្លុតប្រពន្ធឲ្យសង្អល់ដល់ថ្ងៃជុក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 ធ្វើឯងខ្លាំងណាហើយស្រាប់តែចតាយុនបើកទៅចង្អល់ទៀតថាចេញភ្លាមមកហើយគេដើរពើងទ្រូងស្រាប់តែគ្រាន់តែចូលដល់ផ្ទះណាបិទទ្វារពុបលុតជង្គង់ព្រោះលុតជង្គង់ព្រោះហ្មងលុតជង្គង់យកអីទេលុតជង្គង់ដោះស្បែកជើងឲ្យប្រពន្ធហើយពយាណាយួរស្បែកជើងប្រពន្ធយកទៅដាក់អានឹងមួយហ៊ុនសែនដូចគ្នាហ៊ុនសែនបងប្អូនឃើញក្អែងក្អាងដាក់អាមេរិកណាគឺពេលតែគាត់ចាំមានណាមានថាអីពួកគាត់និយាយអាមេរិកលែងប្រកាន់ហ្នឹងបងប្អូនអាមេរិកប្រទេសអាមេរិកទៅសាអីប្រទេសខ្មែរយើងអត់ទាន់មានគ្រូពេទ្យចិត្តសាស្ត្រឬក៏គ្រូពេទ្យរោគចិត្តធ្ងន់ធ្ងរឯណានៅអាមេរិកគ្រូពេទ្យហើយនឹងមន្ទីរពេទ្យរោគចិត្តគឺបើកជាចំហសឹងតាមសង្កាត់មកឃុំមានមួយផងហើយប្រជាជនគេអត់ខ្មាស់អៀនទេអាមេរិកអត់ប្រកាន់ហ៊ុនសែនទេខ្ញុំនិយាយចឹងបងប្អូនយល់ហើយព្រោះអាមេរិកវាមានវិជ្ជាមណ្ឌលផ្លូវចិត្តខ្លាំងតែប្រកាន់ហ៊ុនសែននេះនេះនេះប៉ុន្តែឃើញហ៊ុនសែនស្រែកវោកវាក់វោកវាក់វោកវាក់ហ្នឹងណាគឺដោយប្តីដែលស្ដីឲ្យប្រពន្ធក្នុងចតាយុននៅមុខគេមុខឯងធ្វើឯងខ្លាំងណាស្រាប់តែទាញទ្វារបាត់បោះលុតជង្គង់ក្រឹបហ៊ុនសែនទៅខ្លាំងជាមួយអាមេរិកឯងបងប្អូននេះនេះខ្លាំងជាមួយអាមេរិកទេធ្វើឯងវោកវាក់វោកវាក់អាងតែអាមេរិកគេអត់ប្រកាន់អាមេរិកគេលែងប្រកាន់ហ៊ុនសែនគ្រាន់តែខាងក្រោយឆាបងប្អូន
បិទទ្វារគ្រប់លុតជង្គង់ថ្វាយគុំបាទលុតជង្គង់អូយលោកកំប្រិចហើយធ្វើម៉េចយ៉ាងនេះឥឡូវអស់ប្រមាណក៏អស់ទៅជួយការពាររបបខ្ញុំឲ្យបាន5ទៅ10ឆ្នាំហើយធ្វើម៉េចមានរាំងខ្ទប់អាច្បាប់បង្កក់ទ្រព្យសម្បត្តិនៅបានមកបើច្បាប់បង្កក់ទ្រព្យសម្បត្តិបាននឹងវាអស់អលីញលាត់ហើយប្រាក់ដែលខំរស់ស៊ីកូនចៅខ្ញុំហើយនឹងបាក់ពួកខ្ញុំរត់ចៅខ្ញុំអស់បើខ្ញុំនៅតែឯងនឹងឥឡូវកុំថាឡើយ50លានណាទោះជាចង់50000លានចង់5លានក្នុងមួយឆ្នាំក៏ដោយកុំថាឡើយ50ដុល្លារនេះក៏ហ៊ុនសែនហ៊ានចំណាយដែរនៅខាងក្នុងវាំងនននោះលុតជង្គង់ព្រោះដោះស្បែកជើងអាមេរិកកាន់ទេហ៊ុនសែនស្គាល់ច្បាស់ណាស់គាត់មេបញ្ជាការកងទ័ពគាត់ដឹងសមត្ថភាពកងទ័ពនេះសមត្ថភាពកងទ័ពខ្មែរថាត្រឹមលាវត្រឹមថៃអីត្រឹមយួនអីវាអាចរុញទៅរុញមកទីងទូចឹងណាទៅលើឆន្ទៈបាទតែបើប្រៀបធៀបជាមួយកងទ័ពអាមេរិកថាអូអាតាប់ទៅនិយាយស្អីទៅធ្វើឯងខ្លាំងទៅថាអាមេរិកអីតែហ៊ានចូលមកណាអញកំតិចឯងមកចូល2កំតិច2ចូល2ចូល3កំតិចថាអត់ទេសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនផ្កាយមាស5គាត់ជាមេបញ្ជាការកងទ័ពណានាងសរ៉ាន់គាត់ស្គាល់សមត្ថភាពកងទ័ពច្បាស់ណាស់មានតែយើងនេះដែលចាញ់បោកហ៊ុនសែននោះតាមពិតអាមេរិកអត់ប្រកាន់ប្រទេសអាមេរិកមានពេទ្យចិត្តសាស្ត្រពូកែបាទចេកគីវងលោកសំរងស៊ីគឺជាអាវុធមីស៊ីលគឺជាការពិតបាទចេកគីវងអានីសាតុលាឋានមនុស្សដែលគេលែងប្រកាន់បាទគឺមនុស្សឆ្កួតហេយើងនិយាយទូទៅយើងមិនសម្ដៅឬសម្ដេចជូរទេប៉ុន្តែអាមេរិកអត់ប្រកាន់ទេណាឥឡូវយើងមើលប្រទេសដទៃទៀតនិយាយថាចាំអាមេរិកដាក់គ្រុំលើនោះណាដាក់ក្រុងលើនឹងបើតើរីមហ៊ុនសែននិយាយតែប៉ែអញ្ចឹងទៅបុកបកក្រោយទៅមុខបកក្រោយថាអាមេរិកតារារីជសិនគេមិនដើទៅសេបអាមេរិកមុននឹងគេប្រកាន់ណាគេទៅសួរពេទ្យចិត្តសាស្ត្រគេទៅសួរពេទ្យផ្នែកផ្លូវចិត្តណាគេថាគេមិនចេះតែប្រកាន់មនុស្សណាបើជួនកាលបើអាមេរិកទៅប្រកាន់មនុស្សរោគចិត្តអាមេរិកគេវាឆ្កួតដែរបាទ USS គិតថាហ៊ុនសែនបាកែលែងចេញហើយតារារីជសិនខ្មែរបាទប៉ារីស៊ូនហ៊ុនសែននិយាយរាល់ថ្ងៃដូចមនុស្សគួតបាទខ្មែរស៊ូនផេងសៀងអខ្ញុំចូលមើលបិញថិញម្សិលមិញអ្នកជេខមិនខ្ញុំប្រាប់គាត់ឲ្យនិយាយគួសមណែបិញថិញនឹងឥឡូវនេះវាចូលទៅរកចិត្តការ៉ែដូចសារអីដូចសារត្រូវថ្នាំសោនារ៉ាប៉ុកហ្មងអង្គុះសក់ថ្នាំសោនារ៉ាអង្គុះសក់ដល់តែពេលអង្គុះសក់ទៅវារលាកខួរក្បាលដល់តែពេលរលាកខួរក្បាលហ្នឹងណាវាកុំរបស់រលាកប៉ះគឺប៉ះរលាកប៉ះរលាកមកកុំថាឡើយយើងជេរសូមបីតែយើងថាបងសូមមេត្តានិយាយឲ្យមានការគួសមតិចទៅជេរយើងវិញមិនដ ாய் ដាក់យើងលុតវិញមិនដ ாய் ដូចហ្នឹងគ្នាបផ្សាយភាសាហើយនេះខ្ញុំឆ្ងល់ដែរមែនទេបើសក់អស់បំណងហើយមែនទេហើយចាំនៅក្តៅគូក្បាលឲ្យអស់សក់ដល់ណាទៀតឬក៏ចង់ឲ្យអស់សក់ទាំងលើទាំងក្រោមបានសក់ចិត្តទៀតខ្ញុំថាបិញធិញនេះបើអស់សក់ណាគឺសក់ទៅដុះក្នុងពវៀនមកមិនចឹងមនុស្សខ្មែរយើងហៅថ្លើមដុះពមិសខ្មែរយើងមានតាពាកចឹងណាមានថៃមានន័យថាមនុស្សនឹងគឺមនុស្សនិយាយគ្នាលែងកើតតែមកបើនិយាយមកដើរកាត់ភូមិឆ្កែលែងព្រោះខ្មែរយើងហៅមកអាថ្លើមដុះពមិសអាថ្លើមដុះពមិសនេះមានន័យថាមនុស្សនឹងវាអស់រោមម្លិញខាងក្រៅមែនបើដើរកាត់ភូមិឆ្កែលែងព្រោះណាមិនបានថាឆ្កែលែងព្រោះវាពួកម៉ាក់ឆ្កែមនុស្សនឹងបើថាពួកម៉ាក់ឆ្កែគឺវាឆ្កែលែងព្រោះមកវាលិតវាតាមហិតវាតាមលិតបិញធិញមកដល់ថ្នាក់ឆ្កែលែងព្រោះហើយថ្លើមដុសប្រមីសហើយអានឹងមានន័យថាហ៊ុនសែននឹងប្រើមនុស្សខុសហើយខាត់លុយតែប្រទេសតែប្រដា
ហើយនេះមានលុយកាក់មកកកក្តីអាងតែលុយនឹងពុះទលេពុះអីណាខុកខិតជាមួយនឹងពួកចិននៅស្រុកខ្មែរពេញលិញអាងតែប៉ះពួកសបោលុយទៅចាយលុយលើបិញថេញខុសហើយណែបិញថេញថ្លើមដោះពមិសណែត្រូវជាមិត្តភក្តិរបស់ឆ្កែទេអានឹងគឺបើសម្ដេចប្រើបិញថេញអានឹងគឺស្មើនឹងចាយលុយអត់ប្រយោជន៍ប៉ុន្តែក៏សម្ដេចអាចមានប្រយោជន៍ដែរណាសាក់ក្រវ៉ាឯងមានប្រយោជន៍ត្រង់សំអុយពីព្រោះបើសិនជាបិញថេញគាត់ងាកមកវិភាគនៃការពីគណៈបកសង្គ្រោះជាតិនិងអ្នកប្រជាធិបតេយ្យវាបានផ្ដុំកម្លាំងជាមួយនៅសោនារាវិរិទ្ធតែខ្លាំងប៉ុន្តែហ៊ុនសែនគាត់មានចរិតមួយដូចឆាវឆាវចឹងបើឯងមិនបំរើអញណាអញទិញឯងសំអុយចោលហៀគុណខ្មែរបាទហុកចំចំបងលោកគ្រូស៊ីវុនបាទពូចក្អែកឡើងដៃអូកំណាប់គាត់បាទកំណាប់គាត់នេះពូចអីចឹងទៅគាត់សរសេរកំណាប់បាទថៃលេងបាទថៃលេងប្រិយជីវិតនាំមុខគេរដ្ឋចម្ប៉ាលោកគ្រូអត់សរសេរនឹងឲ្យខ្ញុំបានមើលរួចហើយឡងវិចបិញថិញឈួតដូចហ៊ុនសែនហើយពេលនេះជាបិញថិញគាត់មិនដល់ថ្នាក់ឈួតទេប៉ុន្តែវាអាចគេហៅថារលាកខួរក្បាលរលាកខួរក្បាលបញ្ហាធម្មតាបើសិនជានៅវ័យក្មេងនិកសោនារាហើយមានសមាធិអត់សូវអីប្រមាណទេប៉ុន្តែបើសិនជាមនុស្សមណាក្តៅខួរក្បាលជាបឋមវាត្រូវអង្គុះសក់វាអង្គុះសក់វាអត់មានសក់វែងនិកសោនារាទេបាទជាបឋមទី2ក្រៅពីអង្គុះសក់ហើយវារលាកខួរក្បាលក្រៅពីរលាកខួរក្បាលមកវាថ្លើមដុសពមិសដល់ដំណាក់ចោដំណាក់កាលចុងក្រោយខ្មែរយើងហៅថាឆ្កែលែងព្រុសណាប៉ារីសស៊ូនលោកគ្រូនិយាយត្រូវណាស់បាទចេកគីវងហ៊ុនសែនទុកតែមន្ត្រីថោកទាបរដ្ឋចម្ប៉ាមេដឹកនាំពីលសាព្រុសតែភាសាពីលបាទប្រិយមិត្តសុខសំមើមកបន្តិចបាទបាទឥឡូវនេះម៉ោងយើងមាន10នាទីទៀតប្រិយមិត្តយើងថា10នាទីថា2សំណួរចុងក្រោយទៅចុះមករាំងសីទេវតាចុះមកឆ្នាំនេះអេនិយាយត្រូវនិយាយត្រូវនិយាយត្រូវបាទមករាំងសីមួយម៉ាត់នឹងគឺត្រូវហ្មងទេវតាយ៉ាត់ខុសច្បាប់ប្រទេសកម្ពុជាឥឡូវស្អីក៏ច្បាប់បាទប្រពន្ធអាពតអាពតស្អីក៏ក្បត់ជាតិដែរវានេះ TM phone shop អញ្ចឹងយើងប្រិយមិត្តណាថ្ងៃនេះបងប្អូនអុជធូបទៅបួងសួងសួរទេវតាផងថាចូលឆ្នាំនឹងចុះមកប្រទេសហ៊ុនសែនតើមានសមច្បាប់បើអត់ប្រយ័ត្នចុះមកគេរុះក្រមបាតដៃទី3ឬក៏គេហៅថាក្រមប្រជាការពារនឹងទៅរុះរៀនទេវតាប្រិយមិត្តប្រយ័ត្នប្រយែងការពារទេវតាខ្លួនឯងឲ្យបានហើយម្នាក់ហ្នឹងត្រូវរាយការណ៍ផងបើទេវតាអត់ចេះនិយាយទេត្រូវទៅសុំច្បាប់ជំនួសទេវតានិយាយត្រូវហើយបាទអានឹងគឺចូលឆ្នាំសុំច្បាប់ទេវតាណាប្រយ័ត្នខុសច្បាប់ពីបត់ញុះញង់បង្កឲ្យមានស្អីបត់គ្រត់ជាអាចគ្រោះថ្នាក់ហើយបាទទេវតាសោយផ្លែលវីទេវតាសោយផ្លែលវីបាទថ្លើមដុសមមីសមានន័យថាអាក្រក់ខ្លាំងណាស់អាក្រក់ណាស់អាក្រក់មែនទែនបងបាទស្រអែមបាទខ្សាក់ក្រវ៉ាអែមអាក្រក់ណាស់បាទនាងសកុនបាទស្ដាប់លោកគ្រូកើនបញ្ញាស្ដាប់ហ៊ុនសែនកើតរោគចិត្តត្រូវហើយនាងសកុនបាទនាងសកុនសត្វជាយុវជនអង្អាចក្លាហានបាទនេះលះបង់ហើយរុលទៅមុខមិនដែររួញរាប
បងប្អូនស្គាល់ហើយនាងសកុនគាត់នៅជាមួយជាប់ជាអ្នកទោសមនសិការជាមួយមេឃសវណ្ណរាណាដែលចេញមកនឹងគឺសិតថាកម្លាំងនៃការផ្លាស់ប្ដូរយុវជនចំនួនថ្មីរបស់យើងគឺដូចដែលខ្ញុំបានអានចឹងថាសង្ឃឹមហើយចិញ្ចឹមចិត្តជនិតដើម្បីបញ្ចប់ជនផ្ដាច់ការព្រៃជំនិតនៅថ្ងៃនេះខ្ញុំបានផុសរូបមួយគឺនៅតូឡាឋាននៅវិមានដល់3នៅចក្រភពរ៉ូមអតីតគឺប្រទេសអ៊ីតាលីទីក្រុងរ៉ូមបងប្អូនឃើញអាគីនឹងអ្នកដែលបងប្អូនទៅនៅស្រុកខ្មែរទៅ Pizza Company អីឃើញរូបអាគីដែលខ្ញុំថតលើកដៃស្កាត់ឆ្កាងហ្នឹងហើយបាទហើយនៅលើពិភពលោកយើងនេះមនុស្សជាច្រើនណាស់គេចង់ទៅអាកន្លែងនេះព្រោះជាប្រវត្តិសាស្ត្រព្រោះរ៉ូមវាមានវ័យចំណាស់ហើយជាងគេមិនថាជាងគេវ័យចំណាស់នៅក្នុងចំណោមប្រទេសដែលមានវ័យចំណាស់នៅលើពិភពលោកដូចជាចិនឥណ្ឌាក្រិចអីអេស៊ីបអីជាដើមហ្នឹងអញ្ចឹងបងប្អូនណែខ្ញុំនិយាយបន្តិចអាកន្លែងនេះខ្ញុំថតរូបហ្នឹងណាពីដើមគឺជាគេហៅជាភាសាអង់គ្លេសហៅ Arena Arena ហ្នឹងបកជាខ្មែរយើងអាចថាទីលានទីលានហ្នឹងកន្លែងគឺប្រកួតចម្រុះប្រកួតមនុស្សជាមួយសត្វនេះខ្លាខាំគ្នាគេយកអ្នកទោះទៅចាក់គ្នាអីហ្នឹងហើយដូច start ចឹងបើនិយាយដូច start អាកន្លែងហ្នឹងសាហាវណាស់បាទសាហាវបញ្ជាក់ថាចំនួនដើមហ្នឹងនេះស្ដេចមានអំណាចអាចយកមនុស្សទៅលេងសោចសាហាវព្រៃផ្សៃហើយក៏មានប្រិយមិត្តមកបញ្យលប្រាប់ខ្ញុំនៅក្នុងនោះសារនោះខ្ញុំចង់ខ្ញុំបានសរសេរថាមែនទេការពិតខ្ញុំបង្ហាញថាខ្ញុំគ្មានទ្រព្យសម្បត្តិស្ដុកស្ដម្ភអីទេប៉ុន្តែខ្ញុំអាចហោះហើរបានគ្រប់ទីកន្លែងពីព្រោះតែសេចក្តីស្រឡាញ់និងគុណធម៌មិនคล้ายคล้ายខ្ញុំអត់មានសេចក្តីស្រឡាញ់និងគុណធម៌คล้ายคล้ายដូចហ៊ុនសែននិងក្រុមគ្រួសារហ៊ុនសែនក្រុមគ្រួសារហ៊ុនសែនហ្នឹងមកបរិង្គរាជដើមឬសន្តរាបានគេតាមបាតកម្មទៅអាមេរិកត្បូងឬរុនកណ្ដុលមែនទេអានឹងមួយទៀតខ្ញុំថាមនុស្សដែលคล้ายคล้ายសាហាវណាគឺទៅណាគេស្អប់ហើយណាដើរដូចកណ្ដុលហើយណាគឺរងចាំតែក្តីវិនាសប្រិយមិត្តនៃតានេះក៏មានប្រិយមិត្តខមមិនថាលោកគ្រូមានដឹងថាកន្លែងនឹងពីដើមសាហាវហ្នឹងគេយកមនុស្សឲ្យខ្លាស៊ីទៅប្រយុទ្ធជាមួយតោយកអីទៅសម្លាប់ឯហ្នឹងហើយគេនាំគ្នាហូគេនាំគ្នាខោចខ្ញុំថាហ្នឹងហើយដែលខ្ញុំចង់និយាយមានន័យថាអំណាចទោះជាខ្លាំងយ៉ាងណាក៏ដោយប៉ុន្តែវានឹងคล้ายទៅជាសារៈមន្តីនាថ្ងៃអនាគតខ្ញុំចង់បញ្ជាក់អាកន្លែងនឹងណាប៉ារីសូនមានន័យថាអំណាចហ៊ុនសែនណាទោះជាខ្លាំងយ៉ាងណាក៏ដោយទោះជាខ្លាំងអាចយកមនុស្សឲ្យខ្លាស៊ីទៀះដៃអាចយកឈាមធ្វើជាទឹកផឹកអាចយកឈាមធ្វើជាទន្លេអាចយកឈាមធ្វើជាថ្នាំលាបផ្ទះក៏ដោយក៏ថ្ងៃណាមួយវានឹងคล้ายទៅជាសារៈមន្តីដែរវាមានទីបញ្ចប់របស់វាហេតុអីឲ្យតែយើងតាំងចិត្តណាខ្ញុំនិយាយនេះតាក់ទងទៅនឹងនាងសកុនពូនាងសកុនហ្នឹងគឺទោះជាធ្លាប់ជាប់ទោសយ៉ាងណាក៏ដោយមិនបោះបង់ចោលការប្រយុទ្ធតស៊ូមិនលុះឧត្តមគតិឬក៏គេអាចនិយាយម្យ៉ាងថាមិនលុះក្បាលដើម្បីបំរើជនផ្ដាច់ការបាទអក្សរចិនបាទឆ្ងល់ថារាល់ឆ្នាំឲ្យចូលឆ្នាំថ្មីដូចជាទេវតាចាស់ផ្លាស់ទេវតាថ្មីចុះហេតុអីត្រូវឲ្យសម័យទេវតាក៏ផ្លាស់ប្ដូរដែររឿងអីដែលយើងមិនផ្លាស់ប្ដូរមានដឹកនាំណាអវិសុទ្ធអរហានកន្លែងនេះប្រិយមិត្តមុននឹងបញ្ចប់ហ៊ុនសែនក៏ធ្លាប់ឆ្លើយទៅនឹងសំណួរហ្នឹងគាត់ឆ្លើយលូសិចគេថាទេវតាឆ្នាំថ្មីផ្លាស់ប្ដូរហេតុអីបានជាណែហ៊ុនសែនមិនដែលផ្លាស់ប្ដូរនៅដដែលហ៊ុនសែនក៏តបថាចេះរំទុននឹងសុភ័ក្ត្រាកូនខ្មែរគាត់ថាទេវតាវាប្ដូរមែនប៉ុន្តែវានៅតែទេវតាដដែលគាត់និយាយត្រូវបើគាត់បើយើងអត់ចាប់អារម្មណ៍ប៉ុន្តែយើងក៏ថាដែរក៏ថាមេដឹកនាំវាដូរដដែល
ប៉ុន្តែវានៅតែមនុស្សដដែលតាមិនមែនដូមីដឹកនាំហ៊ុនសែនទៅដាក់គូធ្វើយុរ៉ុបត្រីណាទេវតាគេដូត្រូវរបស់គេហើយ12អ្នក12ឆ្នាំគេដូវេនគ្នាទេវតាវានៅតែទេវតាគាត់ឲ្យដូតែឈ្មោះតាវាដូចតែគ្នាគេដូមីដឹកនាំវានៅតែមីដឹកនាំវានៅតែមនុស្សដដែលគាត់គេដូតែឈ្មោះតាវាទៅជាសំរិទ្ធីវាទៅជាកម្មសិក្ខាវាទៅជាអ្នកអេងចៃអៀងអីចឹងទៅវាទៅជាជាស៊ីមវាទៅជាហេងសំរិនទៅជាហ៊ុនសែនតែមនុស្សនៅតែមនុស្សខ្មែរនៅតែខ្មែរដដែលទេតាអានឹងគឺត្រូវឲ្យមានការផ្លាស់ប្ដូរឲ្យខ្មាស់ទេវតាផងឃើញទេមែនថាអេដូហ៊ុនសែនទៅទៅដាក់កបៃដូពីកបៃដាក់ពស់ដូពីពស់ដាក់ខ្លាដូពីខ្លាដាក់មន់មែនណាមនុស្សដដែលទេគាត់ថាប៉ាក់ផ្សេងអីផ្សេងឲ្យគ្រៀនខ្មាស់ទេវតាផងបាទអញ្ចឹងប្រិយមិត្តសូមសំណួរចុងក្រោយហើយយើងបញ្ចប់ការផ្សាយផ្ទាល់នេះតែម្ដងប្រិយមិត្តធីតានិងអានីសាលុនខេមរ៉ាបាទសំណួរទី1ហើយយើងឈានចូលសៀងអ៊ីត្បូងឃុំលោកគ្រូលោកលោកកំហែងជ័យត្រូវគេវាយណាលោកកំហែងជ័យត្រូវគេវាយអមសុភ័ក្រសូវផ្លាស់ប្ដូរម៉េចឥឡូវឡើងឋានៈហើយឡើងគីឡូឋានៈជាព្រះសែនណែអានឹងគឺយើងត្រូវតែប្រជាជនបើយើងមកដល់ចំណុចនេះប្រជាជនត្រូវតែផ្លាស់ប្ដូរសាវុធវឌ្ឍនាបាទគេម៉ាគីមណាគីមណនរាឃីវបាទទេវតាមានតែ7ទេលោកគ្រូអាមាន7ឌៀងសរ៉ាន់ប្រឆាំងដើម្បីស្ថាបនាគឺគាត់អេបាច់ទៅសោតកំណាកនេះទេបាទទៅស៊ូហ៊ុនសែនណោះម៉ាបើប្រឆាំងដើម្បីស្ថាបនាគណៈបកសង្គ្រោះជាតិមិនដែលទៅប្រឆាំងទៅយកភ្លើងដល់ផ្ទះហើយណាមែនទេគណៈបកសង្គ្រោះជាតិគេនិយាយអំពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ណាផល្លាបុណ្យរៀបចំការបោះឆ្នោតសេរីយុត្តិធម៌ទេបាទយើងកុំទៅឃើញគ្នាស្លាប់ហើយណាឃើញគ្នាដួលហើយយកបថៅយកជើងទៅជន់ថែមគណៈបកសង្គ្រោះជាតិជន់រងគ្រោះបងប្អូនមើលបច្ចុប្បន្នមើលគណៈបកសង្គ្រោះជាតិជន់រងគ្រោះណាកម្មសខាជាប់គុកខ្ញុំសោនរារត់ចោលស្រុកនេះបងប្អូននៅក្នុងស្រុកត្រូវហ៊ុនសែនដាក់ឆ្លោបតាមរហូតបើឆ្លៀតឱកាសទេហ៊ុនសែនចាប់បញ្ចូលឡានយកទៅសម្លុតមែនទេគឺតាមកំតិចគ្នាជន់រងគ្រោះតើជន់រងគ្រោះមានកំហុសអីបងប្អូនមែនទេហើយបងប្អូនវានិយាយអញ្ចឹងចោលប្លន់ឪពុកម្ដាយយើងឧទាហរណ៍នេះចោលប្លន់ប្រពន្ធយើងហ្នឹងហើយយើងឃើញប្រពន្ធយើងចោលប្លន់ចិត្តដាច់ខ្យល់ហើយយើងយកជើងទៅជន់ថែមព្រមយកទៅពេទ្យណាយើងត្រូវខឹងអ្នកសាហាវទៅប្លន់គេណោះគណៈបកប្រជាជនហ៊ុនសែនណោះដែលប្លន់ដែលវាយដែលចាប់វាយខ្នោះជេរប្រមាថអសរោះអសិលធម៌ហើយយើងមិនរត់រឿងឯជន់រងគ្រោះទៅវិញអានឹងបើសិនជាយើងមានចិត្តគុណធម៌យើងបែងចែកបច្ចុប្បន្នតើណាជាជន់រងគ្រោះណែណាជាមនុស្សសាហាវប្រៃផ្សៃយើងទៅនិយាយកំណាប់ការភ្លោងរិះគន់ស្ថាបនាមិនស្ថាបនាមិនមែនទេរឿងស្ថាបនាមិនស្ថាបនាគណៈបកសង្គ្រោះជាតិអាហ្នឹងហ៊ុនសែនថាវិញទៅយើងគេមិនអោយហ៊ុនសែនថាឯណាណាហ៊ុនសែនបោះឆ្នោតត្រឹមត្រូវទៅទៅជាបកកណ្ដាលអំណាចទៅប្រឆាំងជាមួយគណៈបកសង្គ្រោះជាតិវិញទៅគណៈបកសង្គ្រោះជាតិមានដែលថាអីដើម្បីជាតិខ្មែរនឹងរងទុនបាទអញ្ចឹងប្រជាមិនដោយសារតែពេលវេលាមានកំណត់យើងបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះចុះប្រិយមិត្ត share video នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សនារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សនារាកើនប្រាជ្ញាស្ដាប់គឹមវិសនាកើតគូក្បាលឌីសស្ដាប់ហ៊ុនសែនកើតប្រចិតប្រិយមិត្តយើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី